I would like to say good evening, teacher. So how are you today? I'm fine. Fine. How about the other teacher? How are you today? I'm doing well, teacher. How about you? Oh, I'm I'm okay too. I am fine. also okay. Today, Group 24 will do a presentation from uh, grade 7, Unit 5. Okay. Yes, first of all, I would like to say good evening to all of you, teacher. My name is Cam Sinek. I'm from group 24. And in my group, I have 5 members. Me, teacher Perdara, teacher Kate Savannah, teacher Sam Kim Sien, and teacher Kung Sum Eun. And today, I would like to presentation about convert fraction to decimal. Yes, before we are going to our lesson, I want to let you know about learning objective. Students will be able to know about the key term and concept in the video, understand the key term in the lesson, and about success criteria, students will be able to translate key term from English to Khmer and Khmer to English. Read the key term in English. Yes. Yes. I want to ask you a question, everyone. Sorry, teacher. Um, what do you see in the picture? Who can answer the question, please? Pizza. Yes, thank you. It's a pizza, right? Yeah. Yes, in this slide, I will show you how to write a half can be written as a fraction and as a decimal. And now let's go together. Uh, a half can be written as a fraction is 1/2. Teacher, can you write it? Teacher, can you write it or not? 1/2. Let me Yes, 1/2. Yes, and half a half can be written as a decimal. 1.5. Yes, very good. 0.5. 0.5. Yes, thank you. And move to the next slide. Yes, in this slide we are gonna learn about a quarter can be written as a fraction and as a decimal too. 0.25. And half a quarter can be written as a fraction. A quarter. 1/4. 1/4. Yes, very good. 1/4. And how a quarter can be written as a decimal. 0.25. Yes, very good. 0.25. Yes, thank you. Move to the next slide, teacher. Yes, in this slide, I would like to show you about the video. But before we are watching the video, I want you to write down at least 5 key term or concept in the video and translate those key term into Khmer. Yes. Now let's start to watching the video together. In the last section, we learned how to convert some special base 10 fractions into decimals, and vice versa. Now we're going to learn how to convert any fraction into a decimal. And it turns out to be really simple. All you have to do is divide. Since a fraction is really just a division problem, if you go ahead and do the division, you'll get an answer. And that answer will be the decimal value of the fraction. Now there's 2 ways we can do the division, the easy way and the hard way. Now, just because I'm mean, we're going to start with the hard way. Let's take the fraction 1/2 and convert it into a regular division problem with this division symbol. Now all we have to do is follow the procedure for division. We just see how many times this 2 divides into this 1. Oh, it won't divide any times. 2 is bigger than 1. Looks like we're going to need some help. And that's where the decimal point comes in. Now you remember that in the last section, we learned that 1 could be written as 1.0 or 1.00 or 1.000 and its value is still 1. Let's try doing that here and see what happens. After the 1, put a decimal point and then a 0 in the tenths place. Now our division problem looks like 10 divided by 2, and that's easy to do. The only difference is we have a decimal point. Let's ignore the decimal point for a minute and pretend that our problem really is 10 divided by 2. So 2 will go into 10 5 times.
because 5 times 2 equals 10. And that leaves no remainder. So we're done, right? Not so fast. We've got that decimal point to deal with. And we know that 5 can't be the answer because 5 is bigger than 1/2. We just need to include the decimal point in our answer for it to be correct. We put it directly above the decimal point in our problem. There. Now our answer is 0.5, or 0.5, which is the more proper way to write it. So by dividing, we figured out that the decimal value of 1/2 is 0.5. Now let's try converting a fraction 3/4 by dividing. Of course, we start by rewriting our fraction like this, 3 divided by 4. And again, we run into the same problem. 4 is too big to go into 3, so it looks like we're going to need a decimal point here too. Let's put a decimal point after the 3 and a 0 in the 10ths place to make 3.0. Now our problem almost looks like 30 divided by 4. Now, if you remember your multiplication table, you'll know that 4 goes into 30 7 times, because 7 times 4 is 28. 30 minus 28 leaves a remainder of 2, but we don't want a remainder, so let's keep going. 4 is too big to divide into 2, so the only way we can get rid of the remainder is to use another 0 in the 100ths place, which makes the number we're dividing up kind of look like 300. Now we can bring down that extra 0 to make the remainder look like 20. And 4 will go into 20 5 times, because 5 times 4 equals 20, and that leaves no remainder. Oh yeah. But don't forget, we need to include the decimal point in our answer. Now if you've kept your columns lined up like I have, you'll see that the decimal point goes right here, and that makes our answer 0.75. So the decimal value of 3/4 is 0.75. All right, let's convert one more the hard way. Let's find the decimal value of 1/3 by dividing 1 by 3. Again, 3 is too big to divide into 1, so we'll need to use a decimal point and another 0, which makes our problem look like 10 divided by 3. That's easy. 3 goes into 10 3 times, because 3 times 3 equals 9, and that leaves a remainder of 1. Just like before, we don't want a remainder, so let's use another 0 so we can keep on dividing. And that gives us 10 divided by 3 again. Well, we know that 3 goes into 10 3 times and leaves a remainder of 1. Still a remainder of 1. Well, it looks like we're going to need another 0. But that's just going to give us 10 divided by 3 again, which is going to give us another remainder of 1. This looks like it might keep on going forever. Some fractions are like that. If you divide them, you'll see a repeating pattern of numbers that continues on forever. So the decimal value of 1/3 is 0.33333333, and 3's that keep on going forever. But since we can't keep writing 3's forever, we can just stop and round the number off. Or we can use this special symbol that means this number repeats forever. All right, so all we have to do to convert a fraction into a decimal is divide. And so far, we've been doing that the hard way. But now, we're going to do it the easy way. We're going to use a calculator. Let's try a couple with a calculator and see what we get. To convert 1/4, we just punch in 1 divided by 4, and we get 0.25. To convert 2/3, we just punch in 2 divided by 3, and we get a whole lot of 6's. Looks like we have another one of those repeating decimals. Yep, this way's certainly easier and quicker too, but it's important to know how to do it both ways. The 5 fractions that we've just converted are so common that it's a good idea to memorize their decimal values. Here they are again so you can review them. 1/4 equals 0.25. 1/3 equals 0.33333. 1/2 equals 0.5. 2/3 equals 0.66666. And 3/4 equals 0.75. So that's how you convert any fraction into a decimal. You just divide. And we already learned how to go the other way to convert a decimal into a fraction in the last section. So be sure to review it if you need to. In the next section, we're going to learn a few tricks that we can use to help us compare the values of fractions. But before that, a quick review. To convert any fraction to a decimal number, all you have to do is divide the top number by the bottom number. Usually when you divide a fraction, you'll need to do decimal division. By using the decimal point, you can keep writing zeros in the decimal number places and continue dividing until you have no remainder. Sometimes decimal division results in a pattern that keeps repeating forever. When that happens, you can draw a line over the repeating digits instead of writing them forever. Once you know how to do decimal division, I recommend that you convert fractions using a calculator since it's quicker and easier. And as always, be sure to do the exercises. And don't forget to practice dividing the hard way too, because if you're ever stranded on a deserted island without a calculator,
You need to be able to do your math homework. To see more free math videos, visit us online. Okay, the video have finished. Which way do you like to do a fraction to decimal? A hard way or easy way? Yes, I like easy way. Yeah, teacher, we like it. Yeah, yeah, I'm just kidding. Now you need to write down at least 5 key term or concept in the video that you have write down. You can write in the chat box. I give you 5 minutes. Okay, let's start. Okay, teacher Jay, fraction ប្រភាគ decimal ចំនួនទសភាគ Yes, that all. Now I want to ask you a question. And what are the concepts that you have learned from the video? You can answer the question. I need volunteer. What are the concepts that you have learned from the video? Teacher, who can answer the question? Now I try to answer you. Yes. Your question is number 2. Yes, teacher. What are the concepts that you have learned from the video? The video describes about how to convert fraction to decimal number. And the fraction, example 1/2, we can change to decimal number by dividing 1 divided by 2. 1 is smaller than 2, so we have to put the decimal point and then we write 0 after it. And then 10 divided by 2 equal to 5. 5 times 2 equal to 10. You subtract 10 from 10 equal to 0. And then we put 0 before 5. And then we put 0 decimal point before 5. And then we put 0 before decimal point. Then the answer is 0.5. Yeah, I remember a little bit. Yes. Thank you so much, teacher, for your question. Yes, the concept in the video that we have learned is we know how to converting from fraction to decimal, and we can write 1/2 to decimal is 0.5. Yes, thank you. And we move to the next slide. Yes, in this slide, I will show you how to converting from the fraction to the decimal. Now we look at the fraction together. Our fraction is 3/4. Yes, we can converting from the fraction to decimal. Just divide the top of the fraction by the bottom. So 3 divided by 4 equals 0.25. Yes, and the next one, 9/10. 9/10 equals 0.9. And the next one, 2/3. 2/3, we can use 2 divided by 3 equals 0.6. Repeating. Yes. And the last one, 1/9. 1/9. In this one, I want to ask you, how can we answer? We do this exercise. You can converting. It's just divide the top of the fraction by the bottom. So I mean that yes, you can divide the top of the fraction by the bottom. Oh sorry. ខ្ញុំសូមនិយាយខ្មែរបន្តិចអញ្ចឹងកន្លែងហ្នឹងខ្ញុំចង់ក្រោយគេហ្នឹងខ្ញុំចង់ឲ្យលោកគ្រូអ្នកគ្រូធ្វើលំហាត់នឹងខ្លួនឯង1/9ហ្នឹងតើវាស្មើនឹងប្រមាណបើយើងចែកវាទៅជាទស្សភាគ 0.1111. Repeated decimal number.
Yes, thank you. So it's 0 equal 0.1 forever, right? And we can call it 0.1 repeating. Yes, thank you. Yes, and this is our no teacher. Teacher slide khang lưng teacher. Yeah, and this is our answer. Yes. Yes. You move to the next slide, teacher. And this is I would like to tell you about the key term that we have learned before. So who can read this, all of those key terms? Can read, teacher. Yes, teacher. Yes. The key term convert ដូរ fraction ប្រភេទ decimal ទស្សភាគ decimal point ក្បៀស division ប្រមាណវិធីចែក time ដង remainder សំណល់ repeating ខួប Yes, thank you so much, teacher. Okay, our key term is convert ដូរ fraction ប្រភេទ decimal ទស្សភាគ decimal points ក្បៀស division ប្រមាណវិធីចែក time ដង remainder សំណល់ and repeating ខួប Yes, and this is our vocabulary. We have 5 vocabulary. The first one is fraction. Fraction is the part of a whole. Fraction bar means division. Numerator is the top number in a fraction and show how many parts we have. And denominator is the bottom number in a fraction. Show how many equal parts we have. And decimal is a number containing a decimal point. Yes. Yes, and this is the concept of our lesson. Yes, our lesson is talking about convert a fraction to decimal. You know how this is a concept and tell you about how to convert a fraction to decimal. Yes, it just divides the top of the fraction by the bottom. And note, a repeating decimal is a decimal number only that consists of digits repeating after a fixed intervals after the decimal. For example, 46.374, and 374. Yes, and this is the concept of our lesson. Yes, move to the next slide. And this is slides, and these slides I will tell you about any method that we have learned in this lesson. And step 1, find a number you can multiply by the bottom of the fraction to make it 10 or 100 or 1000 or any one followed by 0. And step 2, multiply both top and bottom by that number. And step 3, then write down just the top number, putting the decimal point in the correct spot. One space from the right hand side for every 0 in the bottom number. And my presentation have finished. Thank you for. Oh yes, I forgot homework. Yeah, this is your homework, everyone. I asked you to converting fraction to decimal, and my presentation is finished. And that's all for me. Thank you for your listening. Do you have any question or any comments? Thank you. Yes, thank you so much, teacher. Srinik. So, any comment or question about the slide presentation today, teacher? Any question, teacher? Teacher Sita? Yes, thank you. I want to say something about how good
she teaching us today. First time I want to say about the good thing. I think she can speak English very well, and the slide and the font is good, and we can understand a lot. And I want a little point to improve. Point to improve is only one. If she give the time for the teacher to ask the question, I think that his lesson today is better than this. That's all for me. Yes, thank you, teacher. Yeah, thank you, teacher. Teacher Jay. Yes, thank you, teacher. Yes. For your teaching, yes, today is so good. Yeah, your pronunciation, yeah, so good, and your slide presentation is so good. But I think your presentation is very fast. And then you should give the time to the student to ask the question. Yes. And you should elaborate part. Yes, I think you should give the time to the student to read and to translate in Khmer, because some word I don't know clearly and I don't understand too. Yes, and elaborate in concept. Yes. And I have two questions for the teacher. Yes. The first question, how many type of decimal number? Yes. And second, how can we call a special symbol on a repeating digit? Yes. I have two questions. Please answer the question. Yes, thank you, teacher. Yes, thank you so much, teacher. Yeah, teacher Sinek, can you answer a question from teacher Jay? Teacher, I'm not clear about question one, teacher, because of my internet. Yes, Sorry, my sir. question, the first question, how many type of decimal number? Yes. And second question, how can we call a special symbol on the repeating digit? Yes. My group member, can you help me? Teacher Keswana, are you here? I'm so sorry, teacher, because I'm not a math teacher. But I will try my best. Teacher Kong Sum Eun, are you here? Can you help me? Teacher, can I try the decimal digit? I mean, we can say decimal number. Thank you, teacher. I'm sorry that I am tired because I have to do my work. I just from Swarian province. I take my task to do at the Swarian department. So I just come right from Swarian to my home. So I can cut the question what the teacher asked. But when we talk about the decimal digit, we only to talk about the remainder of the decimal number, that the remainder is the repeating number, because we can divide remainder 0, because we can divide the remainder 0. I think I to join my idea in the lesson like this. Even though this is my group, but I haven't got to contact to discuss the lesson what teacher presentation at the moment.
but can give the comment. I think that she can make the lesson plan well and write the concept or any stuff well. But I only to think should she don't be fast to teach, because you must get the time for other student understand some vocabulary or to do any stuff. Because in here, all the students in our group is the teacher, are the teacher. But if the student they understand about the mathematics, they don't understand what you teach. But you understand a little. When we talk about the teacher that study in here, all the teacher they understand about calculator to adding or subtracting or dividing or multiplicating. So it easy to understand. One, if we compare to the small student, maybe they understand a little. So should you don't be fast to teaching or explanation. Yes, it's all teacher. Yes, thank you. Thank you so much, teacher Song Eun. I also have the answer for your question, teacher J number 1, in the chat messenger, so you can see. So, teacher, you can see, right? There are 2 types of decimal number. លោកគ្រូអ្នកគ្រូនៅក្នុងចំនួនទស្សភាគយើងមាន2មានទស្សភាគខួបហើយមួយទៀតទស្សភាគអត់មានជាទស្សភាគខួបអញ្ចឹងលោកគ្រូអ្នកគ្រូអានឹងជាអីដែលខ្ញុំធ្លាប់ដឹងប៉ុន្តែបើសិនជាលោកគ្រូអ្នកគ្រូមានចម្លើយផ្សេងលោកគ្រូអ្នកគ្រូអាចសរសេរបានហើយចំពោះចំនួនទស្សភាគខួបយើងមាន2ទៀតវាជា pure ឬក៏វាមិនអញ្ចឹងបើសិនជា pure មានន័យថាឧទាហរណ៍ 0.លេខ7រហូតអញ្ចឹងវា repeat លេខ7រហូតដល់ពេលមិនមានន័យថាឧទាហរណ៍ 0.54 ហើយវាខួបកន្លែងលេខ3អញ្ចឹងមានន័យថាលេខ3រហូតអញ្ចឹងអាហ្នឹងវាជាចំនួនទស្សភាគខួបដែរមិននៅក្នុងភាសាអង់គ្លេសយើងហៅវាថាមិនឬក៏ pure ទៀតចំពោះចំនួនទស្សភាគខួបហ្នឹងឬក៏លោកគ្រូអ្នកគ្រូធ្លាប់បានដឹងលោកគ្រូអ្នកគ្រូអាចចូលរួមបានតាក់ទងទៅនឹងប្រភេទនៃចំនួនទស្សភាគYeah, teacher, I want to show more an example. Example, the decimal number is 0.25. Yeah, and second 0.1, 2, 3, 4, 5, 6, and blah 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 blah. Yeah, and third 0.3 forever. Yes. I want to know about this decimal number. Yes, thank you, teacher. For 0.333 forever អាហ្នឹងបើខ្មែរយើងអាហ្នឹងជាចំនួនទស្សភាគខួបអញ្ចឹងគ្រូហាហ្នឹងវា pure មានន័យថាវាខួបលេខ3រហូតទៅហើយដល់ពេលអាកន្លែងលោកគ្រូថាមាន 0. ឧទាហរណ៍ថា1 2 3រហូតដល់ច្រើនរាប់អត់អស់អាហ្នឹងខ្ញុំអត់ច្បាស់ដែរថាយើងហៅវាចំនួនទស្សភាគអីចឹងលោកគ្រូកន្លែងហ្នឹងប៉ុន្តែលោកគ្រូអ្នកគ្រូអាចចូលរួមបានកន្លែងហ្នឹងខ្ញុំអត់ច្បាស់ដែរលោកគ្រូអ្នកគ្រូធ្លាប់បរៀនប៉ះតេតូននឹងកន្លែងហ្នឹងដែលធ្លាប់បញ្យល់កូនសិស្សចឹងលោកគ្រូអ្នកគ្រូអាចចូលរួមបានឬក៏លោកគ្រូអ្នកគ្រូមានមតិយោបល់លោកគ្រូអាចចូលរួមបានកន្លែងហ្នឹងលោកគ្រូអ្នកគ្រូស្ងាត់ដែរ មួយទៀតគ្រូអានសញ្ញា
នៅពីលើអាសញ្ញាខួបនៅពីលើចំនួនទូស្ពាក្យខួបហ្នឹងអាហ្នឹងអង់គ្លេសគេហៅថាអីគេខ្ញុំចង់សួរហ្នឹងមួយទៀត ខ្ញុំសូមលើពីលោកគ្រូបន្ទាប់បន្សំគ្រូបន្ទាប់បន្សំលោកគ្រូទៅណាបានហើយលោកគ្រូ បាទខ្ញុំលោកគ្រូចង់ដឹងអំពីពាក្យដែលសញ្ញាខួបអាហ្នឹងបើទៅគេហៅថា repeating bar បាទ repeating bar ឬក៏ repeating sign លោកគ្រូខ្ញុំសូមចូលរួមកន្លែងសញ្ញាខួបមួយទៀតបើខ្ញុំ search ឃើញវិញគេដាក់ bar notation បាទអ្នកគ្រូអរគុណខ្ញុំស្មានតែឲ្យលោកមានពាក្យអីហៅផ្សេងទៀតសម្រាប់ទូស្ពាក្យខួបអញ្ចឹងណាអញ្ចឹងគេហៅបាធម្មតាអញ្ចឹង repeating sign លោកគ្រូបន្ទាប់បន្សំ បាទអ្នកគ្រូជំរាបសួរខ្ញុំអត់មានជាចម្លើយប៉ុន្តែមានជាសំណួរបន្តិចអ្នកគ្រូអញ្ចឹងចំនួនទស្សភាគយើងដឹងថាមាន2គឺចំនួនទស្សភាគដូចអ្នកគ្រូនិយាយចំនួនទស្សភាគខួបខ្ញុំហៅថាចំនួនទស្សភាគខួបហើយនិងចំនួនទស្សភាគដែលមិនមែនជាចំនួនទស្សភាគខួបអញ្ចឹងអ្នកគ្រូណា ចា បាទក្នុងការបដូរចំនួនទស្សភាគខួបឧទាហរណ៍ដូចជា 0.1 repeating អញ្ចឹងណាចាអាហ្នឹងយើងតាំងធម្មតាប៉ុន្តែអ្នកគ្រូបាននិយាយមិញដូចជាថាប្រហែលថា 0.54 ហើយមាន2 repeat លេខ2ហ្នឹងគេដោះស្រាយមិនទេគ្រូចង់ដឹងចម្លើយហ្នឹងព្រោះខ្ញុំធ្លាប់ដឹងចម្លើយតែរបៀបធ្វើតែប្រហែលថា 0.1111 អាហ្នឹងចេះធ្វើទៅពេលមានលេខពីមុខដែលអត់ repeat ហើយមានលេខ1 repeat អីចឹងហ្នឹងអ្នកគ្រូខ្ញុំអត់ដែលបានដឹងរបៀបឆ្លើយប្រភេទហ្នឹងអ្នកគ្រូបើសិនជាមានគ្រូអ្នកគ្រូណាដឹងចម្លើយដឹងរបៀបឆ្លើយជួយប្រាប់ខ្ញុំផងអ្នកគ្រូ ចាអរគុណលោកគ្រូអញ្ចឹងមិញសំណួរលោកគ្រូជ័យអាចមានណាគេជួយឆ្លើយសិនបានលោកគ្រូអ្នកគ្រូតតងទៅនឹងលោកគ្រូអាចសួរម្ដងទៀតបានលោកគ្រូជ័យតតងទៅនឹងបុព្វដែលមាន 0.1 2 3 រហូតដល់អស់ហ្នឹងយើងហៅថាអីគេធ្វើអត់លោកគ្រូ បាទអ្នកគ្រូបាទ លោកគ្រូអ្នកគ្រូអាចមានចម្លើយចំពោះសំណួរលោកគ្រូជ័យព្រោះខ្ញុំធ្លាប់ហៅមានតែទស្សភាគខួបហើយនិងទស្សភាគអត់ខួបអញ្ចឹងលោកគ្រូអ្នកគ្រូខ្ញុំឃើញលោកគ្រូតាំងលេងគាត់បានទៅសេគាត់ថាមួយ finite មួយ infinite គ្រូសាមណាទស្សភាគអនន្តគ្មានខួប បាទកន្លែងហ្នឹងខ្ញុំសូមចូលរួមតិចបាទ ចា នៅក្នុងទស្សភាគខួបហ្នឹងទស្សភាគខួបមាន2ទស្សភាគហ្នឹងមានមួយទៀតឧទាហរណ៍ 0.33 រហូតអាហ្នឹងយើងហៅថាវាជា recurring non terminating recurring មានន័យថាវាត្រួតរហូតវាដូចវារហូតតែបើវា repeat ដែររហូតដល់ពេលអត់ repeat ហ្នឹងយើងហៅថា non terminating ហើយ non recurring ទៀតសម្រាប់ភាសាអង់គ្លេសបាទចង់និយាយថាវាទៅរហូតហើយវាអត់ត្រួតគ្នាទៀតវាទៅហើយវាទៅផ្សេងគ្នាអាហ្នឹង non terminating ហើយ non recurring បើយើងប្រើពាក្យ non នៅកណ្ដាលមួយទៀតបាទទាំងពីរ ចាអរគុណច្រើនលោកគ្រូលោកគ្រូជ័យលោកគ្រូទទួលបានចម្លើយទេឬក៏អត់ទាន់ច្បាស់ សិនជាវាត្រួត non terminating recurring មានស្មើនឹង repeating មួយទៀត non terminating non recurring បាទយើង non ត្រួតពីរដងកន្លែងហ្នឹងវាអត់ចង់និយាយថាអត់ repeat ហើយវាទៅរហូតអាហ្នឹងបាទអញ្ចឹងគេដាក់ non ទៅមុខមួយ non កណ្ដាលមួយពីរសូមអរគុណ បាទអ្នកគ្រូចេះអានេះខ្ញុំចង់និយាយពីអ្វីខ្ញុំធ្លាប់ដឹងអញ្ចឹងណាខ្ញុំសួរនេះមិនមែនជាការចាញ់ចាយទេគ្រាន់តែចង់ដឹងឲ្យលោកមានលោកគ្រូអ្នកគ្រូផ្សេងគាត់ដឹងច្រើនជាងដឹងអញ្ចឹងយើងចែកបទពិសោធន៍គ្នាអញ្ចឹងទេតែខ្ញុំដឹងដូចជាចំនួនទស្សភាគ 0.25 អញ្ចឹងអាហ្នឹងខ្ញុំធ្លាប់ដឹងខ្ញុំហៅថាទស្សភាគកំណត់ define decimal number 0.25 ទស្សភាគកំណត់គឺចំនួនទស្សភាគហ្នឹងគឺយើងអាចរាប់ចំនួនខ្ទង់នៅក្រៅក្បៀសហ្នឹងអស់យើងរាប់អស់
và đợt pមួយទៀត0.1234567រហូតដល់រាប់មិនអស់ហ្នឹងគេហៅថាចំនួនទស្សភាគមិនកំណត់គ្មានខួបអាហ្នឹងយើងហៅថា infinite decimal number អាហ្នឹងសម្រាប់ខ្ញុំធ្លាប់ដឹងណាហើយនឹងចំនួនទស្សភាគខួបដែលយើងស្គាល់មិញហ្នឹង repeat decimal number ហ្នឹងឯងតែខ្ញុំសួរហ្នឹងគេលោកមានលោកគ្រូអ្នកគ្រូផ្សេងគាត់ដឹងផ្សេងដូចជាផៃតម្លៃវា 3.14 ដែរតាមពិតនៅក្រោយគ្រាវាមិនមែនតែត្រឹម14ទេមានច្រើនរាប់អត់អស់ទេតែវាមិនមែនជាទស្សភាគខួបទេផៃហ្នឹងអញ្ចឹងណាគ្រូបាទអរគុណច្រើន ចាលោកគ្រូលោកគ្រូអាចជួយសរសេរចូលទៅក្នុងក្រុមផងអញ្ចឹងលោកគ្រូអញ្ចឹងរាប់អត់អស់ហ្នឹងយើងហៅវាថា infinite decimal number ដូចផៃអីចឹងលោកគ្រូត្រូវអត់ បាទ infinite ហ្នឹងterminate បាទពាក្យខុសគ្នាតែន័យវាតែមួយទេហ្នឹងចាលោកគ្រូចាចូលសំណួរតាក់ទងទៅនឹងលោកគ្រូបន្តបន្សំគាត់បានសួរលោកគ្រូអ្នកគ្រូអាចជួយឆ្លើយបានតាក់ទងទៅនឹងការបំលែងចំនួនទស្សភាគខួបអាហ្នឹងចេះអ្នកគ្រូខ្ញុំសុំឆ្លើយហ្នឹង ចា អានេះតាមខ្ញុំឆ្លាប់មើលនៅក្នុងសៀវភៅអង់គ្លេសយើងអាចធ្វើតាមពិតគេអាចធ្វើខ្លីជាងហ្នឹងដូចអ្នកគ្រូអញ្ចឹង0.54 ហើយខួបលើលេខ3 543333អញ្ចឹងអាហ្នឹងយើងយកចំនួនខ្ទង់ចំនួនដែលនៅខាងក្រោយក្បៀសហ្នឹងដូចជា543អញ្ចឹង543ហើយយើងយកទៅដកជាមួយនឹង54ដកនឹងអាលេខដែលនៅខ្ទង់នៅមុខខួបហ្នឹងណា54ហើយភាគបែករបស់វាគឺខ្ទង់ដែលអត់មានខួបដូច5លេខ4ហ្នឹងមាន2ខ្ទង់យើងចំនួនដោយលេខ9 2ខ្ទង់2ដង54ចំនួនហ្នឹងអត់មានខួបពីលើទេអញ្ចឹងវាមាន2ខ្ទង់ដាក់លេខ9 2ដងហើយចំណែកលេខ3ហ្នឹងវាមានខួបយើងចំនួនទៅជាលេខ0នៅភាគបែកណាយ៉ាងបែកមាន990ហើយចាំមើលខ្ញុំមើលបន្ថែមសិននេះខ្ញុំឆ្លើយខ្ញុំចង់ភ្លេចដែរទេព្រោះខ្ញុំខានមើលយូរហ្នឹងតែខ្ញុំមើលសៀវភៅអង់គ្លេសហើយខ្ញុំសែនចូលក្នុងក្រុមបន្ថែមចាលោកគ្រូអរគុណច្រើនលោកគ្រូអាចជួយចែករំលែកនៅក្នុងក្រុមផងអញ្ចឹងគ្រូខ្ញុំឃើញទៅគ្រូរត់លោកគ្រូរត់មុនហើយចាំទៅអ្នកគ្រូសុវណ្ណា អរគុណច្រើនចំពោះការសរសេរដែលសំណួរលោកគ្រូបានសួរសរសេរទស្សភាគខួបហ្នឹងខ្ញុំបានមើលនៅក្នុងសៀវភៅថ្នាក់ទី11មេរៀន Sweet ធរណីមាត្រនៅចុងមេរៀនវាគឺ Sweet ផលបូក Sweet អនន្តតួអាហ្នឹងគឺគេបានបញ្ជាក់ពីរូបមន្តនៃការប្រើវាតែម្ដងអាហ្នឹងជាទូទៅឲ្យយើងចេះរូបមន្តហ្នឹងធ្វើបែបណាក៏ចេញដែរអញ្ចឹងខ្ញុំខមមិនឲ្យលោកគ្រូទៅមើលសៀវភៅហ្នឹងទៅបានច្បាស់ 100% ហ្នឹងណាមេរៀន Sweet ធរណីមាត្រមេរៀនថ្នាក់ទី11កម្រិតមូលដ្ឋាន Sweet ធរណីមាត្រនៅកន្លែងផលបូក Sweet អនន្តតួបាទមើលរូបមន្តហ្នឹងទៅយើងអាចកណនីបានហើយនឹងខួបប៉ុន្មានដងឬក៏ឆ្លាស់គ្នាអាខួបនឹងកន្លែងណាក៏ដោយក៏យើងអាចសេកាសដែរហ្នឹងណាអរគុណច្រើនចាអរគុណលោកគ្រូរតអ្នកគ្រូសុវណ្ណា ចឹងខ្ញុំសូមចូលរួមកន្លែងលោកគ្រូសួរតាក់ទងការបដូរទស្សភាគខួបទៅជាប្រភេទហ្នឹងចឹងអាហ្នឹងបើគិតពីកម្រិតថ្នាក់គឺគេដោះស្រាយពីរបៀបផ្សេងគ្នាបើកម្រិតនៅបឋមភូមិគេដោះស្រាយដោយប្រើវិធីតាំងហើយនៅកម្រិតទុតិយភូមិហ្នឹងគេប្រើវិធី switch ដោយលោកគ្រូបានលើកឡើងខាងលើចឹងបើសិនជាយើងបរៀនសិស្សនៅថ្នាក់ក្រោម7 8 9ចឹងការសរសេរទស្សភាគខួបទៅជាប្រភេទហ្នឹងយើងប្រើវិធីតាំងមកមិនដំបូងយើងតាំងទស្សភាគខួបហ្នឹងដោយអញ្ញត្តិមួយមកបន្ទាប់មកយើងមើលភាគរបស់វាថាទស្សភាគខួបរបស់យើងហ្នឹងមានភាគ 10%ភាគពាន់អញ្ចឹងយើងគុណថែមប៉ុណ្ណឹងបើសិនជាវាភាគ10មានន័យថាខួបមានតែមួយខ្ទង់ឬក៏ក្រោយក្បិសមានមួយខ្ទង់យើងគុណថែម10គុណអ្វីដែលយើងតាំងថែម10មកបើសិនជាវាភាគរយយើងគុណថែម100មកបើភាគពាន់យើងគុណថែម1000មកហើយបន្តមកយើងយកអ្វីដែលយើងតាំងហើយនឹងគុណថែមមកដោះស្រាយយើងនឹងរកឃើញថាប្រភេទនឹងស្មើប៉ុន្មាននេះគ្រូអរគុណច្រើន ចាអរគុណច្រើនលោកគ្រូអ្នកគ្រូអញ្ចឹងតែកម្រិតយើងនេះគឺធ្វើតាមការចែកធម្មតាឯងព្រោះអីមេរៀននេះគឺជាមេរៀនថ្នាក់ទី7បាទដូចអ្នកគ្រូនិយាយអញ្ចឹងបាទហើយដូចលោកគ្រូនិយាយខាងអាណន់មុនហ្នឹងគឺអាហ្នឹងយើងទៅកម្រិតទី11ឬទី12ទៅលើហើយបាទអញ្ចឹងការដោះស្រាយនេះគឺយើងមើលទៅតាមកម្រិតដែរនៅពេលណាឧទាហរណ៍ថាយើងទៅវាវែងឆ្ងាយពេកក៏ធ្វើឲ្យមេរៀនយើងវានេះដែរបាទទៅតាមកម្រិតវាបាទសូមអរគុណ
ចាអរគុណច្រើនលោកគ្រូខ្ញុំធ្លាប់មើលវីដេអូដែរទាក់ទងទៅនឹងការបដូរចំនួនទស្សភាគខួបទៅជាប្រភេទហ្នឹងគឺមើលតាមYouTube channel របស់សាលា Startup ហ្នឹងគឺគាត់ធ្វើតាមវិធីតាំងដោយលោកគ្រូមានប្រសាសន៍ដែរចឹងខ្ញុំមើលគាត់ទៅខ្ញុំយល់បានចឹងលោកគ្រូអាចចូលទៅក្នុង YouTube ទៅអាច search រកមើលបានការបំលែងចំនួនទស្សភាគខួបGive me example how លោកគ្រូលោកគ្រូចង់បានឧទាហរណ៍តាក់ទងនឹងការបំលែងចំនួនទស្សភាគខួបទៅលោកគ្រូ កណនាមិញគុណមិញពាក្យរយពាក្យអីពាក្យពាន់មិញចង់បានខ្ញុំបាទអូអាហ្នឹងពេលឆ្ងាយលោកគ្រូទៅមើលកន្លែងនេះអាចបើកទៅមើលកន្លែងមេរៀនដែលលោកគ្រូគាត់ជម្រាបមុនហ្នឹងទៅបាទអាហ្នឹងវាទៅថ្នាក់ខ្ពស់បន្តិចកន្លែងហ្នឹងបាទតែធ្វើតាមហ្នឹងក៏ងាយប្រយ៉ាងដែរមិនជាពិបាកប៉ុន្មានទេចាលោកគ្រូកាប់ទៅបំលែងហ្នឹងបំលែងចំនួនទស្សភាគទៅជាប្រភេទហ្នឹងអាហ្នឹងបើសិនជានេះមានអាចថាមានមួយថ្ងៃដែលយើងអាចរៀនបានអញ្ចឹងលោកគ្រូដោយសារតែវាត្រូវការ concept ឬក៏គន្លឹះក្នុងការដោះស្រាយដែរអញ្ចឹងលោកគ្រូបើសិនជាយកអត់ដឹងរបៀបទេក៏អត់ចេះធ្វើដែរអញ្ចឹងលោកគ្រូអាចសុំស្រាវជ្រាវបន្ថែមខ្លួនឯងអញ្ចឹងលោកគ្រូបើសិនជាអត់ច្បាស់អញ្ចឹងលោកគ្រូអាចសួរនៅក្នុងក្រុមបានដោយសារលោកគ្រូអ្នកគ្រូយើងគាត់បរៀនគណិតបបិសោតច្រើនឆ្នាំជាងខ្ញុំអញ្ចឹងគាត់នឹងអាចជួយឆ្លើយបានអញ្ចឹងលោកគ្រូកន្លែងហ្នឹងសូមអធិស្ឋានផងលោកគ្រូរីលោកគ្រូរតលោកគ្រូមានអីបន្ថែមខ្ញុំចង់បញ្ជាក់បន្តិចថាហើយការដែលខ្ញុំនិយាយមុនហ្នឹងគឺតាក់ទងមួយនឹងមេរៀន speed ដែលយើងសេទូស្ពីខួបហ្នឹងលោកគ្រូថាខុសកម្រិតថ្នាក់វាឆ្ងាយធ្វើមួយក្មេងមកយើងរៀនថ្នាក់ក្រោមអញ្ចឹងណាក៏ប៉ុន្តែបើសិនជាយើងយកសភៅហ្នឹងយកមកមើលវាមានរូបមន្តប្រើស្រាប់អញ្ចឹងយើងគួរតែកំណត់រូបមន្តឲ្យប្រើហ្មងទៅវាងាយស្រួលសម្រាប់ក្មេងដូចជាមិនពិបាកស្វែងយល់ប្រហែលទេបើយល់តែបន្តិចយល់ហើយហ្នឹងមកព្រោះវាមានរូបមន្តស្រាប់អញ្ចឹងណារូបមន្តស្រាប់សម្រាប់អនុវត្តហើយយើងគ្រាន់តែជំនួសលេខហ្នឹងមានអីពិបាកប្រហែលចង់និយាយចឹងអញ្ចឹងអាចយកមកប្រើមួយថ្នាក់ក្រោមបានខ្ញុំចង់និយាយចឹងណាខ្ញុំសូមចូលរួមតិចដែរលោកគ្រូកន្លែងហ្នឹងបាទខ្ញុំកាលនៅវ័យខ្ញុំរៀនខ្ញុំរៀនអត់ចូលទេកន្លែងហ្នឹងខ្ញុំអត់យល់ទេតែដល់ឥឡូវខ្ញុំទៅមើល YouTube ខ្ញុំទៅមើលតាម website ផ្សេងខ្ញុំយល់អញ្ចឹងខ្ញុំគិតថាការហ្នឹងវាពិតជាមានហើយរូបមន្តប៉ុន្តែបើសិនតែក្មេងទី7ហ្នឹងយើងធ្វើឲ្យវាធ្វើតាមវិធីចែកធម្មតាសិនទៅដល់ពេលទៅមុខទៀតសឹមអាហ្នឹងវាល្អបាទតែបើសិនជាលោកគ្រូបញ្ជ្រាបឲ្យហើយបដាក៏ល្អដែរខ្ញុំមើលបទពិសោធន៍ខ្លួនខ្ញុំរៀនអត់យល់ដល់ពេលឥឡូវទៅជាមើលទៅយល់វិញខុសពីការនៅរៀនអញ្ចឹងមានន័យថាកម្រិតថ្នាក់ហ្នឹងគឺសំខាន់លោកគ្រូតែការបញ្ជ្រាបបដាក៏ជាការល្អដែរបាទសូមអរគុណលោកគ្រូចាអរគុណច្រើនលោកគ្រូអញ្ចឹងបើសិនជាលោកគ្រូរត់មានឯកសារកន្លែងហ្នឹងជា soft copy អញ្ចឹងលោកគ្រូអាចជួយផ្ញើចូលទៅក្នុងក្រុមបានដើម្បីលោកគ្រូអ្នកគ្រូគាត់អាចយកទៅបរៀនបន្តទៅតាមអីដែលគាត់អាចធ្វើបានអញ្ចឹងលោកគ្រូបាទខ្ញុំធ្លាប់លើកមុនចងក្រងភាសាដែលខ្ញុំយកអាក្បួនរូបមន្តថ្នាក់ទី11ហ្នឹងបំលែងឲ្យសមស្របជាមួយនៅថ្នាក់ទី7ទី8ខ្ញុំធ្លាប់ចងក្រងទុកនៅក្នុងកុំព្យូទ័រតែមិនដឹងនៅណាចាំមកឆែកមើលសិនដឹងទុកក្នុង file ឡើងណាមួយតាមរកឃើញខ្ញុំបំលែង PDF ជូនចាអរគុណច្រើនលោកគ្រូអរគុណច្រើនលោកគ្រូខ្ញុំចង់មានយោបល់ទេលោកគ្រូចាអញ្ជើញលោកគ្រូកន្លែងហ្នឹងចង់ចំណេញនិយាយពីចំនួនទស្សភាគកាលណាចំនួនទស្សភាគគេកំណត់ទេគេកំណត់10ភាគប្រហែលទស្សភាគភាគ10ក្បៀសក្រោយក្បៀសមកខ្ទង់ភាគរយ2ខ្ទង់អញ្ចឹងទៅភាគពាន់3ខ្ទង់ស៊ីសងយើងកំណត់ទេចំពោះចំនួនទស្សភាគមានរបាមិញអាចបដូរទៅជាប្រភេទហ្នឹងអាហ្នឹងនៅថ្នាក់ទី7ក៏មាននៅទំព័រទី56 57ថ្នាក់ទី7មានឧទាហរណ៍ថា1.10 ហើយគេដាក់របាពីលើអញ្ចឹងបានន័យថាទស្សភាគហ្នឹងវាខួបមានរបាឧទាហរណ៍ថាលេខហ្នឹងវាដក 1.7 ហើយមានរបាអញ្ចឹងបើគេចង់ទៅបដូរទៅជាប្រភេទយើងតាំង n មកតាំង n ស្មើតម្លៃដើមនេះដក 1.7 អញ្ចឹងទៅហើយយើង 10n អញ្ចឹងបើសិនជា 10n យើងបង្កល
លេខ17ហ្នឹងមកក្បែរលេខ1មកក្បែរចំនួនគាត់វាឡើងដក17ហើយឲ្យខាងស្ដាំវាយើងដាក់របាដដែលមកខាងស្ដាំវាដាក់លេខ7របាដដែលខាងស្ដាំក្បៀសហ្នឹងបន្ទាប់មកប្រហែលថាខ្ញុំតាំង n ស្មើដក 1.7 របាហើយ 10n ខ្ញុំតាំង 10n ស្មើនឹងដក 17.7 របាបន្ទាប់មកខ្ញុំយក 10n ដក n ចេញ 10n ដក n នៅសល់ 9n ហើយ 17 ដក 17.7 របាហើយនឹងដកអាតម្លៃដើម 1.7 របាហ្នឹងវានៅសល់ 16ហើយជើងទាញឲ្យតម្លៃ n ទៅស្មើ 16 លើ 9 បើយើងធ្វើឲ្យវាទៅជាចំនួនចម្រុះយើងចែកទៅបានផលចែកដក 1 សំណល់យើងដាក់ជាភាគយកសល់សំណល់ 7ហើយអាតួចែកមិញ 9 អញ្ចឹងយើងយកវាដាក់នៅភាគបែងអញ្ចឹងយើងបានចំនួនចម្រុះអាហ្នឹងយើងចង់ធ្វើជាចំនួនចម្រុះក៏បាននៅ 16 លើ 9 ក៏បានបើបដូរទៅជាចំនួនចម្រុះគឺឃើញដក 1 7 លើ 9 អាហ្នឹងរបៀបហ្នឹងបាទខ្ញុំអរយោបល់ហើយកន្លែងហ្នឹងបាទហ្នឹងគឺនៅក្នុងមេរៀនទី 7 ហ្នឹងដាក់ទី 7 គេបញ្យល់ទី 8 ក៏មានដែរប៉ុន្តែ 6 57គេបញ្យល់យើងទៅបាទបន្ទាប់ទី 56 និង 57គេបញ្យល់យើងក្នុងហ្នឹងមានទៅ 56 បាទគ្រូខ្ញុំចង់បញ្ជាក់បន្ថែមបន្តិចអញ្ចឹងអាការផ្លាស់ប្ដូរចំនួនទស្សនវិជ្ជាគូបជីវភាពហ្នឹងបើយើងនិយាយទៅវាមានច្រើនវិធីតែតាមវិធីដែលយើងស្ដាប់ឃើញហ្នឹងបើតាមថ្នាក់ក្រោមថ្នាក់ទី 7គេប្រើវិធីតាំងហើយយកដកគ្នាអញ្ចឹងណាហើយថ្នាក់ទី 11គេប្រើតាមរូបមន្តស្វីថូនីមៀតអាណាន់ទូតែបើតាមមើលសភៅអង់គ្លេសនេះគេមានវិធីមួយទៀតខ្លីជាងហ្នឹងទៀតខ្លីជាងអាតាំងខ្លីជាងអាស្វីថូនីមៀតអាណាន់ទូហ្នឹងទៀតមានរូបមន្តដកយកតែម្ដងចេញចម្លើយតែម្ដងចាំខ្ញុំថតនៅក្នុងនេះឲ្យមើលនៅក្នុងសភៅអង់គ្លេសមានសរសេរខ្ញុំខានប្រើទៅខ្ញុំភ្លេចខ្ញុំរកមកស៊ីសងកម្រិតថ្នាក់ទេអាហ្នឹងទៅតាមកម្រិតថ្នាក់វាថ្នាក់ទី 12ក៏អាចមានហ្នឹងហើយកម្រិតថ្នាក់នៅចុងសភៅប៉ុន្តែខ្ញុំរៀនថ្នាក់តូចទេស៊ីសងយើងតាំងបើយើងតាំង n ស្មើតម្លៃដើមបើយើងតាំង 10n អញ្ចឹងអង្គក្បៀសមកឆ្វេងមួយហើយអាខាងស្ដាំវានៅតម្លៃដដែលទៅបើយើងតាំង 100 អញ្ចឹងអង្គក្បៀស2ខ្ទង់មកក្បែរអាតម្លៃដើមមកក្បែរចំនួនគាត់មកស៊ីសងយើងតាំងនេះអាហ្នឹងតាមកម្រិតថ្នាក់នីមួយៗព្រោះនិយមន័យវាខុសគ្នាអញ្ចឹងយើងធ្វើទី 7 ទីអីឲ្យយល់សិនទៅទី 8 អីហ្នឹងវាប្រហាក់ប្រហែលគ្នាទេកម្រិតហ្នឹងទៅទី 9 វាលែងមានអីយ៉ាងមានថ្នាក់ក្រោមហ្នឹងហើយនឹងថ្នាក់នៅបឋមមានទី 6 ទីអីហ្នឹងមានមកដល់ទី 7 ទី 8 ហ្នឹងខ្ញុំធ្លាប់រៀនជួបខ្ញុំសូមបញ្ចប់ហ្នឹង ចាអរគុណច្រើនលោកគ្រូអ្នកគ្រូដែលបានចូលរួមចែករំលែកចឹងលោកគ្រូជ័យពេលចាប់លោកគ្រូអាចជួយចែករំលែកឯកសារដែលលោកគ្រូមាននឹងចូលក្នុងក្រុមផងលោកគ្រូស៊ីថាលោកគ្រូមានអីចង់បន្ថែមអត់មានទេខ្ញុំគ្រាន់តែផ្ទៀងផ្ទាត់ថាវាទំព័រទី 56 57គេបញ្យល់ច្បាស់ហើយអាហ្នឹងថ្នាក់ទី 7ហើយមេរៀនទី 11ហ្នឹងក៏វិធីផ្សេងពីហ្នឹងទៅវាតាមកម្រិតថ្នាក់អញ្ចឹង ចាអរគុណច្រើនលោកគ្រូចឹងត្រឡប់ទៅម្ចាស់សំណួរវិញលោកគ្រូបន្តបន្សំលោកគ្រូបានចម្លើយទេឬក៏អត់ទាន់ច្បាស់កន្លែងណាដែរលោកគ្រូ បាទអ្នកគ្រូអរគុណចម្លើយដែលលោកគ្រូអ្នកគ្រូគាត់បានព្យាយាមឆ្លើយមកគឺខ្ញុំអាចទទួលយកបានមួយចំនួនអ្នកគ្រូអរគុណច្រើន ចាអរគុណច្រើនលោកគ្រូចឹងលោកគ្រូអាចស្រាវជ្រាវបន្ថែមខ្លួនឯងចឹងត្រឡប់មកមេរៀនថ្ងៃនេះវិញលោកគ្រូអ្នកគ្រូមានជា comment ឬក៏យោបល់ផ្សេងៗចំពោះអ្នកគ្រូសេនិចលោកគ្រូបន្តបន្សំអ្នកគ្រូតើខ្ញុំអាចសួរសំណួរក្រៅមេរៀនមួយទៀតបានទេអ្នកគ្រូអញ្ជើញលោកគ្រូអញ្ចឹងលោកគ្រូអ្នកគ្រូខ្ញុំសូមលោកគ្រូអ្នកគ្រូជួយផ្ដល់ចម្លើយខ្ញុំផងបានទេនៅក្នុងភាពចែកដាច់ថ្នាក់ទី 7 គឺមានភាពចែកដាច់នឹង 2 និង 5 និង 4 និង 4 និង 8 និង 3 និង 9 ប៉ុន្តែនឹង 6 និង 7 កាលពីមុនខ្ញុំធ្លាប់រកឃើញ 6
ភាពចែកដាច់នឹង6មានលេខមិនខ្លះអញ្ចឹងប៉ុន្តែឥឡូវខ្ញុំភ្លេចហើយខ្ញុំក៏រកឯកសារហ្នឹងអត់ឃើញទៀតអញ្ចឹងគ្រូអ្នកគ្រូបើសិនជាលោកគ្រូអ្នកគ្រូណាដែលគាត់បានចេះដឹងចំណុចហ្នឹងជួយចែករំលែកដល់ខ្ញុំផងបាទ ចាលោកគ្រូអ្នកគ្រូមានជាចម្លើយទាក់ទងនឹងភាពចែកដាច់នឹង6និង7 ពិបាកដែរលោកគ្រូឡើយហ្នឹង 6 7 ចាបងលោកគ្រូនេះជាបទពិសោធន៍របស់ខ្ញុំទេហើយខ្ញុំវិធ្លាប់លើអាភាពចែកដាច់ហ្នឹងលេខ7ហ្នឹងខ្ញុំគាត់ថាលេខដែលចេញនឹង7អញ្ចឹងលោកគ្រូខ្ញុំគាត់ថាមានតែលេខសុំទៅបានថាវាជាចំនួនបឋមអញ្ចឹងលោកគ្រូបើចែកដាច់គឺវាអាចមានតែលេខ7ខ្លួនវាទេអាចចូលជាចំនួនបឋមអញ្ចឹងលោកគ្រូចំនួនបឋមយើងនឹកថាវាជាចំនួនអីហើយមួយទៀតនឹង6ខ្ញុំគាត់ថាវាអាចចូលជាមួយនឹងមេរៀនពហុកូនរួមទឹកបំផុតតួចែករួមធំបំផុតលោកគ្រូខ្ញុំគាត់ថាត្រង់មេរៀនហ្នឹងលោកគ្រូអាចសាកលបងចូលទៅមើលមេរៀននឹងបន្ថែមណាគ្រូចាខ្ញុំគឺអ្នកគ្រូសវណ្ណាអ្នកគ្រូកន្លែងហ្នឹងខ្ញុំសូមចូលរួមបន្តិចអ្នកគ្រូតកតងជាមួយនឹងចំនួនចែកដាច់នឹង6ហើយនឹងចែកដាច់នឹង7ចង់ចំពោះចំនួនដែលចែកដាច់នឹង6គឺចំនួនហ្នឹងត្រូវតែជាចំនួនគូហើយចែកដាច់នឹង3ចង់យើងពិនិត្យមើលពីលក្ខខណ្ឌហ្នឹងចំនួនគូហើយចែកដាច់នឹង3ទៀតបានវាចែកដាច់នឹង6ដល់ពេលចំនួនដែលចែកដាច់នឹង7ហ្នឹងឧទាហរណ៍ថាចំនួនរបស់យើងហ្នឹងមានលេខ3ខ្ទង់យើងត្រូវយកលេខខាងដើម2ខ្ទង់ហ្នឹងទៅដកនឹង2ដងលេខខាងចុងយើងនឹងអាចឃើញលទ្ធផលដែលវាទទួលបានហ្នឹងបើសិនជាលទ្ធផលហ្នឹងចែកដាច់នឹង7មានន័យថាចំនួនទាំងមូលហ្នឹងក៏ចែកដាច់នឹង7ដែរមានប៉ុណ្្នឹងអញគ្រូ សុំម្ដងទៀតបានអ្នកគ្រូចែកដាច់នឹង7ខ្ញុំចង់កត់បន្តិច ចំពោះចំនួនចែកនឹង7បើសិនយើងត្រូវយកលេខខាងតាម2ខ្ទង់ទៅដកនឹងចំនួនខាងចុងហ្នឹង2ដងមានថាយកចំនួនខាងចុងហ្នឹងគុណ2យកចំនួនខាងតាម2ខ្ទង់ទៅដកនឹងចំនួនខាងចុងហ្នឹងត្រូវទៅគុណ2អញ្ចឹងបើសិនជាផលដករបស់វាហ្នឹងជាចំនួនដែលចែកនឹង7មានថាលទ្ធផលចំនួនទាំងមូលហ្នឹងក៏ចែកនឹង7ដែរអ្នកគ្រូអាចជួយឲ្យឧទាហរណ៍ជាលេខឧទាហរណ៍ថា ឧទាហរណ៍ 35 ឧទាហរណ៍លេខ476លេខ3ខ្ទង់476អញ្ចឹងលេខខាងដើម2ខ្ទង់របស់យើងគឺ77យើងយកទៅដកជាមួយនឹង2គុណ6លេខខាងចុងអញ្ចឹងលទ្ធផលរបស់វាឃើញ77ដកជាមួយនឹង12គឺស្មើ35 35ចែកដាច់នឹង7មានន័យថា476នឹងគឺចែកដាច់នឹង7អ្នកគ្រូមិញ476ហើយដល់ពេលយើងយកទៅដកនឹង2ដងគុណនឹងលេខខាងចុងយើងយក47ឬក៏77មិញអ្នកគ្រូយើងយក47លេខខាងដើម2ខ្ទង់ហ្នឹង ចាអញ្ចឹងមានន័យថាយើងយកលេខខាងដើម2ខ្ទង់47យើងដក2គុណនឹង6អញ្ចឹងមានន័យថា47ដក12អញ្ចឹងបើសិនជាផលដកវាចែកដាច់នឹង7មានន័យថាលេខនឹង3ខ្ទង់ហ្នឹងក៏ចែកដាច់នឹង7ដែរចាអ្នកគ្រូចាអ្នកគ្រូលោកគ្រូបន្តបន្សំលោកគ្រូតាន់កន្លែងហ្នឹងបាទតនអ្នកគ្រូអរគុណច្រើនសម្រាប់ចម្លើយរបស់អ្នកគ្រូខ្ញុំពិតជាអរគុណមែនតើចុះបើក្នុងលក្ខខណ្ឌវាមាន4ខ្ទង់5ខ្ទង់អញ្ចឹងមិនទៅវិញទៅអ្នកគ្រូសវណ្ណាអាហ្នឹងវា apply បានតែលេខ3ខ្ទង់ឬក៏អាចបានគ្រប់ខ្ទង់ដែរអ្នកគ្រូចំពោះលេខច្រើនខ្ទង់ខ្ញុំអត់ច្បាស់ដែរលោកគ្រូអាហ្នឹងព្រោះអីរៀនម្ដងមានតែយើងមើលលេខ3ខ្ទង់តើយើងសាក់កណនាមើលតែបើវាទៀងទាត់យើងអាចប្រើបានចាអរគុណច្រើនយើងសាកដាក់លេខ6ពីក្រោយមួយទៀតមើលចាលោកគ្រូសាកលបងទាំងអស់គ្នាបើសិនជា4ខ្ទង់វា apply ដែរអត់អ្នកគ្រូដាច់ស្លាយមែនទេអ្នកគ្រូបាទ ចំពោះការកណនានេះជាច្រើនគេរៀន
គណិតវិទ្យាឆ្នាំមូលដ្ឋាននឹងមានច្រើនឥឡូវខ្ញុំផ្លេចដែរវាយូរ ជំរាបនឹងអាប់ដេតតទៅជាមួយនឹងគាត់ ចាអរគុណច្រើនលោកគ្រូសុភ័ក្រមិញលោកគ្រូបានសាកល្បងធ្វើកើតលោកគ្រូឬក៏មិនដែរ កើតទេដាក់លេខ6ពីក្រោយមួយទៀត4ខ្ទង់អញ្ចឹងបើយក47យកមកដកនឹង6គុណ2ឃើញ35ដល់ពេល47ហក6នឹងចែកនឹង7អត់ដាច់ទេ ចាលោកគ្រូ បងលោកគ្រូអ្នកគ្រូអាចចូលទៅមើលនៅក្នុង Telegram របស់យើងខ្ញុំឃើញអ្នកគ្រូសេមិចបានផ្ញើក្នុងនោះគឺយើងមានលេខចែកនៅ5ខ្ទង់ណាគ្រូអ្នកគ្រូប៉ុន្តែ5ខ្ទង់ហ្នឹងក៏ទុយមិនមែនលេខ6ទេវាអាចជាលេខអីផ្សេងអញ្ចឹងគ្រូអ្នកគ្រូអាចសាកល្បងមើលសិនទៅហើយយើងអាចមើលរបៀបថាលេខទាំងអស់នេះយើងធ្វើមិនដឹងថាចែកនៅ6អញ្ចឹងណាគ្រូអ្នកគ្រូហើយដូចអ្នកគ្រូគាត់បានបញ្ជាក់អ្នកគ្រូសវណ្ណាបានបញ្ជាក់អញ្ចឹងយើងអាចយក technique របស់គាត់ហើយយើងអាចមើលវីដេអូបន្ថែមណាគ្រូអ្នកគ្រូគឺយើងគិតថាអាចនឹងទៅរួចដោយសារតែខ្ញុំបានមើលវីដេអូនឹងមុននឹងបន្តិចដែរឃើញគាត់ចែកដូចលេខ5ខ្ទង់ប៉ុន្តែមិនក៏ទុយលេខ6ទេវាក៏ទុយលេខ8ឬក៏ទុយលេខម៉ានដើម្បីកំណត់ថាចែក6អញ្ចឹងណាគ្រូអ្នកគ្រូចឹងអាចសាកល្បងមើលវាសិនហើយយើងនឹងអាចដឹងចម្លើយបន្ថែមខ្លះណាគ្រូអ្នកគ្រូចាអរគុណច្រើន ចាអញ្ចឹងចំពោះលេខដែលចែកដាច់នឹង7អញ្ចឹងតាមអ្នកគ្រូសវណ្ណាបានចូលរួមអញ្ចឹងបានលេខ3ខ្ទង់ដែលយើងអាចធ្វើតាមរបៀបយកលេខខាងដើមដក2គុណនឹងលេខខាងចុងអ្នកគ្រូសវណ្ណាអ្នកគ្រូមានអីបន្ថែមអ្នកគ្រូ អ្នកគ្រូខ្ញុំមានអីចង់ថែមទៀតតកតងជាមួយនឹងការចាក់ដាច់នឹង7អញ្ចឹងឧទាហរណ៍ថាចំនួនខ្ទង់នឹងវាលើសពី3ខ្ទង់អញ្ចឹងយើងត្រូវអនុវត្តធ្វើមិនឲ្យយើងយកខ្ទង់របស់វាពាក់កណ្ដាលមកមានថាបើសិនជាវាមាន4ខ្ទង់អញ្ចឹងយើង4ខ្ទង់យើងយកលេខខាងដើមដកលេខខាងចុង2ខ្ទង់នោះធ្វើមិនឲ្យវាសល់លទ្ធផលលេខ3ខ្ទង់ហ្នឹងយើងត្រូវដកវាឲ្យសល់លទ្ធផលលេខ3ខ្ទង់បន្ទាប់បានលេខ3ខ្ទង់ហ្នឹងហើយយើងអនុវត្តដូចចំពោះលេខ3ខ្ទង់ដូចគ្នាអញ្ចឹងយើងនឹងឃើញលទ្ធផលថាចាក់ដាច់ឬមិនចាក់ដាច់ឧទាហរណ៍ថាលេខហ្នឹងមានចំនួន5ខ្ទង់អញ្ចឹងយើងត្រូវបន្ថែម0នៅពីមុខចំនួនហ្នឹងដើម្បីវាគ្រប់6ខ្ទង់អញ្ចឹងយើងយកលទ្ធផលខាងដើម3ខ្ទង់ដកជាមួយលទ្ធផលខាងចុង3ខ្ទង់មកយើងសល់ចម្លើយលេខ3ខ្ទង់អញ្ចឹងយើងយក3ខ្ទង់ដែលជាលទ្ធផលហ្នឹងទៅអនុវត្តតាមវិធីយកលេខខាងដើមដកជាមួយនឹងលេខខាងចុងគុណ2មកយើងនឹងឃើញថាលេខហ្នឹងចែកដាច់ឬមិនចែកដាច់រៀងសម័យបន្តិចអ្នកគ្រូអាចជួយឧទាហរណ៍ជាលេខជូនលោកគ្រូអ្នកគ្រូទាំងអស់គ្នាបានអ្នកគ្រូឧទាហរណ៍ដូចលេខ25347ចឹងលេខហ្នឹងមាន25347លេខហ្នឹងគឺមាន5ខ្ទង់ចឹង5ខ្ទង់ដើម្បីឲ្យយើងធ្វើផលដកលេខខាងដើមនិងលេខខាងចុងហ្នឹងសល់លេខ3ខ្ទង់មានន័យថាយើងត្រូវធ្វើម៉េចផលដកខាងដើមនិងខាងចុងហ្នឹងឲ្យវាសល់លេខ3ខ្ទង់ចឹងមានថាតតាវាមានទាំងអស់6ខ្ទង់មែនអត់ទេគ្រូអញ្ចឹងកន្លែងនេះយើងត្រូវថែមចំនួនខ្ទង់ពីខាងមុខមានន័យថា0 2 5 3 4 7អញ្ចឹងយើងត្រូវយក0 2 5ហ្នឹងទៅដកជាមួយនឹង347លេខខាងចុងអញ្ចឹងលទ្ធផលវាចេញមកលេខ3ខ្ទង់គឺ322អញ្ចឹងដល់ពេលដែលយើងទទួលបានលេខ3ខ្ទង់នឹងហើយយើងអនុវត្តដូចយើងនិយាយខាងលើអញ្ចឹងយកលេខខាងដើមគឺ32ទៅដកឲ្យលេខខាងចុងគុណ2គឺ2គុណ2 4អញ្ចឹង32ដក4គឺស្មើ28អញ្ចឹង28ចែកដាច់នឹង7មានថាលេខ25347ហ្នឹងក៏ចែកដាច់នឹង7ដែរតើអត់លោកចាតាន់អ្នកគ្រូខ្ញុំតាន់តែលោកគ្រូអ្នកគ្រូផ្សេងទៀតតាន់អរគុណតាន់ហើយប៉ុន្តែកាន់តែស្មុគស្មាញលេខកាន់តែធំកាន់តែស្មាញអត់ទេលោកគ្រូបើលេខច្រើនខ្ទង់ធ្វើមិនថាលោកគ្រូត្រូវថែមចំនួនខ្ទង់ពីមុខមានន័យថាយើងយកចំនួនដើមនិងចំនួនចុងហ្នឹងទៅកណនីផលដកសិនផលដកធ្វើមិនឲ្យសល់លេខ3ខ្ទង់សល់លេខ3ខ្ទង់ហើយយើងអនុវត្តតាមវិធីលេខ3ខ្ទង់យើងនឹងដដែលថាវាចាក់ដាច់នឹង7អត់បាទអ្នកគ្រូអរគុណហ្នឹងហើយចឹងឯងមានចឹងឯងប៉ុន្តែ
វា ណា ហ្នឹង ខ្ញុំចង់ ដូចខ្ញុំនិយាយស្មុកស្មាញអត់អីលោកគ្រូអរគុណច្រើន គ្រូទៅណាខ្ញុំចង់សួរម្ដងទៀតឧទាហរណ៍លេខមិញអ្នកគ្រូឲ្យ 25347 ហើយអ្នកគ្រូថាយកលេខយើងថែមលេខ01នៅខាងចុងអញ្ចឹងអ្នកគ្រូ យើងថែមនៅខាងដើមលោកគ្រូ ខាងដើម នៅពេលមុខចាថែមនៅពេលមុខ វាថែមយ៉ាងម៉េចថែម0 200 205 025ហើយ347 ដក 347 ចាយើងឃើញ322 ចឹងមានន័យថា 322 ណាលេខធំយើងយកលេខធំយើងមកដល់លេខតូចចឹងណាគ្រូ ចាយើងដកតូចដកធំដាក់តូចក៏បានគ្រាន់តែថាយើងអត់យកចំនួនអវិជ្ជមានយកមកនេះទេគ្រូមកមានដាក់ ចាអញ្ចឹងអ្នកគ្រូស្មានណាមានន័យថាយើងធ្វើមិនយើងបំលែងឲ្យវាចូល step ទី1វិញមានន័យថាបំលែងលេខហ្នឹងឲ្យចូលជាលេខ3ខ្ទង់ហើយបានយើងអនុវត្តតាមវិធីយកលេខមុខ2ខ្ទង់ដក2ដងគុណនឹងលេខខាងចុងមកខ្ទង់ត្រូវទេអ្នកគ្រូ ចាហ្នឹងតើលោកគ្រូអ្នកគ្រូសាក់យកលេខខ្ទង់ដែលចែកដាច់នឹង7មកអនុវត្តតាមវិធីហ្នឹងទៅថាវាចែកដាច់អត់ ចាអរគុណច្រើនអ្នកគ្រូដែលបានចូលរួមអូខេយល់ថាអ្នកគ្រូអរគុណសម្រាប់ការចែកចាអរគុណច្រើនអញ្ចឹងម្ចាស់សំណួរលោកគ្រូបន្តបន្សំលោកគ្រូមានអ្វីបន្ថែមទេឬក៏ឆ្ងល់កន្លែងណាអញ្ចឹងលោកគ្រូ អរគុណអ្នកគ្រូខ្ញុំបានទទួលខ្លះហើយខ្ញុំកត់រូបមន្តនឹងទុកសិនហើយរួចទៅខ្ញុំនឹងស្រាវជ្រាវខ្ញុំសាកដាក់ឧទាហរណ៍ដូចអ្នកគ្រូដែលបានគាត់បានប្រាប់មិញអញ្ចឹងណាបើប៉ុន្តែគាត់ថាបានរូបមន្តបានរបៀបធ្វើមកវិញហើយអ្នកគ្រូ ចាចាអរគុណច្រើនចាអញ្ចឹងលោកគ្រូអ្នកគ្រូមានជាសំណួរឬក៏អ្វីផ្សេងតាក់ទងទៅនឹងមេរៀនថ្ងៃហ្នឹងក៏បានឬក៏មេរៀនក្រៅក៏បានអញ្ចឹងលោកគ្រូអ្នកគ្រូអាចសួរបានហើយយើងនឹងចូលរួមឆ្លើយទាំងអស់គ្នាលោកគ្រូអ្នកគ្រូមានជាសំណួរឬក៏ comment បន្ថែមទៅលើការធ្វើបទបង្ហាញរបស់ក្រុមទី24ថ្ងៃហ្នឹង ស្ងាត់អញ្ចឹងខ្ញុំសូមឲ្យ comment ទៅអ្នកគ្រូស្រីនិចនិងក្រុមទី24តែម្ដងអញ្ចឹងoverall teacher Senate you did well for the slide presentation is okay តែខ្ញុំសូមបញ្ជាក់តិចតទៅនឹងកន្លែង explain ខ្ញុំនៅតែឃើញអ្នកគ្រូបញ្យល់មានថាអ្នកគ្រូដើរតួជាអ្នកបញ្យល់សិស្សមកកន្លែង slide explain ចឹងចំពោះ explain ហ្នឹងមានន័យថាអ្នកគ្រូកន្លែងហ្នឹងបើត្រឡប់ទៅវិញបើសិនជានេះអ្នកគ្រូគួរឲ្យកូនសិស្សគាត់អ្នកចូលរួមឆ្លើយកន្លែងហ្នឹងហើយអត់ទាន់ប្រាប់ចម្លើយគាត់ទេមានន័យថាយើងនឹងប្រាប់ចម្លើយឬក៏បន្ថែមនៅចំណុចខ្វះខាតហ្នឹងនៅកន្លែង slide elaborate ហើយ for the language use yes we can understand what you say ហើយតកតងទៅនឹង time management you finish on time and ចឹងចំណុចដែលត្រូវកែលម្អហ្នឹងគឺមានតែកន្លែង explain ហ្នឹងហើយមួយទៀតដោយលោកគ្រូអ្នកគ្រូបានឲ្យ comment ដែរតកតងទៅនឹងពេលដែលអ្នកគ្រូធ្វើបទបង្ហាញហ្នឹងរៀងលឿនបន្តិចដោយសារតែអ្នកគ្រូអត់បានសួរ check for understanding ច្រើនដងឬក៏អត់ទុកឲ្យកូនសិស្សគាត់បានចូលរួមច្រើនអញ្ចឹងអ្នកគ្រូជើងបើសិនជាអ្នកគ្រូយកអានឹងទៅអនុវត្តនៅក្នុងថ្នាក់ឬក៏អាចបើសិនជាមានឱកាសធ្វើម្ដងទៀតជាអ្នកគ្រូអាចកែលម្អកន្លែងនឹងបាននិយាយទៅព្យាយាមឲ្យមាន student center ច្រើនជាង teacher center អញ្ចឹងអ្នកគ្រូ So that's all for me so again thank you so much teacher Sinek and also for group 24 as a whole as well and also thank you for the other teacher for comment and also sharing what you know to the whole class as well
អញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងប៉ុន្តែលោកគ្រូអាចសួរសំណួរទាក់ទងទៅនឹងការធ្វើ assignment របស់យើងដោយសារតែអាទិត្យក្រោយថ្ងៃពុធគឺយើងជាប់ថ្នាក់ហើយថ្ងៃទី10អញ្ចឹងនៅសល់តែជួបគ្នាបាន2ដងទៀតអញ្ចឹងលោកគ្រូមានជាសំណួរលោកគ្រូអាចសួរបានដោយសារតែយើងនៅសល់ពេលដែរសូមលោកគ្រូស៊ីថាមុនបាទខ្ញុំចង់សួរថាផលិតវីដេអូរយៈពេល5នាទីហ្នឹងគឺផុតកំណត់នៅថ្ងៃណាថ្ងៃ10លោកគ្រូថ្ងៃ10ដែរបាទអរគុណខ្ញុំបានថតភាសាទៅវាវែងពេកខ្ញុំលុបចេញខ្ញុំកែតម្រូវឡើងវិញខ្ញុំធ្វើមេរៀនម្ដងទៀតអញ្ចឹងវាយើងទៅហ្នឹងចាលោកគ្រូដើម្បីគ្រូបាទសំទោសអ្នកគ្រូបាទចាលោកគ្រូយើងថ្ងៃ10ហ្នឹងដូចជាមានបទបង្ហាញមួយដែរអ្នកគ្រូបាទចាលោកគ្រូមានមួយក្រុមចុងក្រោយគាត់នឹងធ្វើបទអញ្ចឹងខ្ញុំអាចសំណូមពរបានណាគ្រូដោយសារតែថ្ងៃ10ហ្នឹងយើងពេលយប់ហ្នឹងយើងបានបង្ហាញចប់ក្រុមចុងក្រោយអញ្ចឹងកិច្ចការហ្នឹងអាចថ្ងៃ11អីបានណាគ្រូពីព្រោះដូចថ្ងៃហ្នឹងពេកដូចជាបន្ទាត់ណាគ្រូថ្ងៃហ្នឹងយប់ហើយបានចប់សម្រាប់ថ្ងៃ10ហ្នឹងបើហាក់បីដូចជាគៀកពេកណាគ្រូបាទចាលោកគ្រូអាចព្យាយាមដាក់ឲ្យទាន់ពេលសិនមកអញ្ចឹងលោកគ្រូប៉ុន្តែបើថាលោកគ្រូធ្វើអត់ទាន់ពិតជាអត់ទាន់មែនក្រុមការងារក៏អត់បានទៅបខំលោកគ្រូដើម្បីឲ្យដាក់ឲ្យទាន់ពេលដែរអញ្ចឹងយើងនឹងមើលតាមនឹងទៀតអត់អីទេលោកគ្រូដូចអ្នកគ្រូផល្លាគាត់ឈឺហើយគាត់ក៏បានសុំពជាពេលដែរដោយសារតែគាត់មានវិជ្ជមានហើយគាត់ឈឺខ្លាំងដែរអញ្ចឹងទៅក្រុមការងារក៏អនុគ្រោះជូនអញ្ចឹងលោកគ្រូអត់អីទេបាទខ្ញុំយល់អ្នកគ្រូខ្ញុំយល់ថាសាលាតែងតែអនុគ្រោះរហូតហួស10ថ្ងៃក៏មិនដែរតែសម្រាប់ដូចខ្ញុំអ្នកធ្វើអញ្ចឹងខ្លាចចិត្តអ្នកគ្រូចង់បានតាមតែ11បានបាទ11សីហាអញ្ចឹងទៅបាទលោកគ្រូអត់ចង់ឲ្យ load missing ត្រូវលោកគ្រូអត់អីលោកគ្រូខ្ញុំអត់ចង់ឲ្យហួសសការងារបាទរាល់ការងារទាំងអស់អត់ចង់ឲ្យហួសចឹងលោកគ្រូអាចព្យាយាមបញ្ចប់ថ្ងៃសៅរ៍អាទិត្យនឹងបានចឹងលោកគ្រូអាចសៅរ៍អាទិត្យនេះបនសៅរ៍អាទិត្យនេះបន100ថ្ងៃនេះគ្រូបន100ថ្ងៃពេញសៅរ៍អាទិត្យថ្ងៃតនេហ្នឹងអញ្ចឹងត្រូវខាត2ថ្ងៃបាទខ្ញុំយកថ្ងៃអង្គារក៏បានដែរលោកគ្រូថ្ងៃមុន1នាទីចឹងបើសិនជាលោកគ្រូខ្លាច load missing អ្នកគ្រូកែងនៅក្នុង schedule ដល់ថ្ងៃ11ណាគ្រូថ្ងៃ11នៅក្នុង classroom ខ្ញុំដូចជាដាក់ថ្ងៃ classroom ថ្ងៃ10ណាគ្រូថ្ងៃ10ឯ classroom បាទថ្ងៃ10បាទអ្នកគ្រូមួយទៀតខ្ញុំចង់សួរហើយ key term របស់យើងដែលយើងរៀនហ្នឹងយើងមិន note នៅក្នុងกระดาษសៀវភៅឯណាគ្រូចាលោកគ្រូហើយដល់ពេលយើងចង់យើងបង្កើតវាជា link ដើម្បីយើងinsert link ចូលនៅក្នុងportfolio របស់យើងណាអញ្ចឹងយើងត្រូវធ្វើម៉េចលោកគ្រូណាគ្រូដឹងជួយពាក់ទៅចាកន្លែងហ្នឹងដូចខ្ញុំជម្រាបលោកគ្រូក្នុងក្រុមដែរប៉ុន្តែប្រហែលជាអាចស្មើសម័យតិចតើយើងបានធ្វើខ្លួនឯងអញ្ចឹងលោកគ្រូជ័យក៏គាត់បានចូលរួមប្រាប់ដែរនៅក្នុងក្រុមហ្នឹងចឹងខ្ញុំអាចសុំលោកគ្រូជ័យជួយបង្ហាញបានទេលោកគ្រូបានតាអ្នកគ្រូចាអរគុណច្រើនលោកគ្រូអាចជួយ share screen បង្ហាញលោកគ្រូចិនណាខ្ញុំចូលរួមតាមទូរស័ព្ទណាអ្នកគ្រូ share screen ដល់ហើយចាលោកគ្រូខ្ញុំគ្រាន់តែប្រាប់លោកគ្រូតិចទៅហើយលោកគ្រូអាចធ្វើបានបើអានេះសម្រាប់ប័ណ្ណពិសោធន៍ខ្ញុំចូលទៅក្នុង Google Doc លោកគ្រូហ្នឹងហើយចូលទៅក្នុង Google Doc ហើយដល់មកយើងចូលទៅកន្លែង upload រូបភាពយើងមានកន្លែងមួយទៀតដូចរូបថតយើង upload រូបភាពបានហើយយើង save រូបភាពដែលយើងថតហ្នឹងចូលទៅក្នុង computer ទៅហើយយើង upload អាហ្នឹងចូលមកក្នុង Google Doc យើងមកពេលហ្នឹងយើងអាចមាន link របស់ Google Doc ហ្នឹងវិញហើយអញ្ចឹងលោកគ្រូអាចទទួលបានទេប៉ុន្តែចាបងខ្ញុំសុំលោកគ្រូចំណាពេលនេះលោកគ្រូប្រើ laptop ឬក៏ប្រើអីដែរលោកគ្រូខ្ញុំប្រើ laptop លោកគ្រូប៉ុន្តែខ្ញុំថតនៅតាមទូរស័ព្ទទៅខ្ញុំបញ្ចូលក្នុង Messenger ហើយខ្ញុំ load ចូលក្នុង computer ហើយចាអញ្ចឹងខ្ញុំគិតថាលោកគ្រូអាចសាកល្បងតែម្ដងណាលោកគ្រូទៅលោកគ្រូសាកមិនដឹងអញ្ចឹងលោកគ្រូ
មានអីទៀតអត់សិម៉ែ អត់អីបងខ្ញុំគិតថាបើសិនបើលោកគ្រូគាត់ share ហ្មងគាត់អាចដឹងហ្មងហ្នឹងបង បាទបាទ ចាហ្នឹងហើយដោយសារតែគាត់ចង់ដឹងថា upload ចូលមិនដោយសារតែយើងមាន portfolio ហើយហើយលោកគ្រូជាក៏បានបញ្ជាក់ដែរបើសិនបើលោកគ្រូចង់ upload រូបភាពចូលតោះតែក្នុងកុំព្យូទ័ររបស់លោកគ្រូគឺបាន save រួចហើយបន្ទាប់ពីយើង save ហើយយើងអាចចូលទៅក្នុង portfolio សំដៅ portfolio របស់យើងទៅក្នុង Google Doc ហ្នឹងហើយយើងមើលកន្លែង image លោកគ្រូចុចចូលទៅហ្នឹងទៅគេឲ្យជម្រើសរបស់យើងហើយអញ្ចឹងអាចបងចន្ទរីគាត់នឹងគាត់បង្ហាញទៅត្រង់នឹងហ្មងលោកគ្រូ ហ្នឹងហើយតែសូមលោកគ្រូតាំងលេងសិនឃើញគាត់លើកដែរលោកគ្រូមានអ្វីបន្ថែមលោកគ្រូ បាទខ្ញុំចង់ចូលរួមបន្តិចហ្នឹងហើយដោយលោកគ្រូជំរាបចឹងអាហ្នឹងមានយើង upload ចូលក្នុង Word Doc តែហ្មងអីទេប៉ុន្តែយើងស្ដាប់លោកគ្រូចិនណាហ្នឹងគាត់ចង់បានជា link អញ្ចឹងណាគាត់ចង់បានជា link វិធីទី1ដោយលោកគ្រូជ័យជំរាបចឹងហើយមួយទៀតនៅក្នុងកម្មវិធី Google ហ្នឹងយើងមាន Google Doc Google Slide អញ្ចឹងវិធីទី1នេះលោកគ្រូអាច insert image ចូលទៅក្នុង Google Doc ហ្នឹងមួយក៏បានឬក៏ Google Slide ក៏បានជាជំរើសមួយណាក៏បានដែរ insert image ចូលក្នុងទៅហើយយើងអាច copy link នៅខាងលើហ្នឹងយកទៅ insert នៅលើ title នៅក្នុង portfolio បានហើយហ្នឹងមួយទៀតលោកគ្រូអាច upload ចូលទៅក្នុង Drive បាទ upload ចូលក្នុង Drive ក៏អាច share បានដែរ share link image ហ្នឹងហើយ insert ចូលទៅក្នុងចំណងជើងនៅក្នុង portfolio បានដែរលោកគ្រូតើណាគ្រូ ចាខ្ញុំអាចជួយ share slide តិចទៅចឹងវិធីគឺមានច្រើនចឹងខ្ញុំអាចចែកម្លែកបានដូចអត់ខុសគ្នាពីលោកគ្រូជ័យនិងលោកគ្រូតាំងលេងដែរចឹងដំបូងលោកគ្រូអាចចូលទៅបើកនៅក្នុង portfolio របស់យើងអញ្ចឹងខ្ញុំសូមចូលជាកូនសិស្សដែរអញ្ចឹងលោកគ្រូចូលមកកន្លែងportfolio នឹងមកអញ្ចឹងចូលទៅ file របស់យើងអូខេអញ្ចឹងបន្ទាប់មកលោកគ្រូនឹងត្រូវដាក់រូបភាពដែលលោកគ្រូថតបានពីក្នុងសភៅអញ្ចឹងលោកគ្រូថាលោកគ្រូចង់ដាក់ link លោកគ្រូអត់ចង់ insert image ចូលទេឧទាហរណ៍ថាបើសិនជាយើង insert image នៅក្នុងនេះតែម្ដងក៏បានដែរប៉ុន្តែវាអត់ស្អាតអញ្ចឹងឧទាហរណ៍ថាខ្ញុំមាននេះជារូបភាព key term ឬ concept ដែលខ្ញុំកត់បានឧទាហរណ៍អញ្ចឹងខ្ញុំ insert វាចូលអញ្ចឹងដល់ពេលវាចេញអញ្ចឹងមកវាអត់ស្អាតទេលោកគ្រូចង់ដាក់ link អញ្ចឹងដើម្បីបាន link គឺលោកគ្រូអាចដាក់វាដោយដែរលោកគ្រូជ័យនិងលោកគ្រូតាំងលេងមានភាសាអញ្ចឹងគឺលោកគ្រូទៅបង្កើតវានៅក្នុង Google Slide ក៏បានឬក៏ Google Drive ក៏បានឬ Google Doc ក៏បានអញ្ចឹងខ្ញុំចង់ដាក់ link ដែល link ហ្នឹងនៅពេលដែលយើងចូលទៅគឺនឹងឃើញមានរូបភាពនៅក្នុង Google Slide ឬក៏ Google Doc អញ្ចឹងខ្ញុំនឹងចូលទៅបង្កើតមួយទៀតអញ្ចឹងវារៀងច្រើនជំហានតិចអញ្ចឹងខ្ញុំចូលទៅ Drive ហើយបន្ទាប់មកខ្ញុំនឹងបង្កើតវានៅក្នុងរូបភាពទាំងអស់ហ្នឹងលោកគ្រូអាចដាក់នៅក្នុង Doc ក៏បានឬក៏ Slide ក៏បានអញ្ចឹងខ្ញុំសូមយក Slide ហើយបន្ទាប់មកខ្ញុំដាក់ចំណងជើងវាថាហ្នឹងជាមេរៀនunit grade 7 unit 5ខ្ញុំលើកសំឡេងដូចលើកដៃមានលោកគ្រូអ្នកគ្រូលើកដៃអូខេអត់មានទេអញ្ចឹងខ្ញុំសូមបន្តអញ្ចឹងលោកគ្រូអាចដាក់ចំណងជើងចំណាំខ្លួនឯងអញ្ចឹងទៅឧទាហរណ៍ថាថ្ងៃនេះយើងរៀនមេរៀនទី7មេរៀនទី5អញ្ចឹងលោកគ្រូអាច upload នៅ key term ឬក៏ concept ដែលលោកគ្រូបាន download ទុកនៅក្នុងកុំព្យូទ័រហើយចូលឧទាហរណ៍ថាខ្ញុំបាន download ហើយដែរអញ្ចឹងលោកគ្រូយក insert មកហើយយក image ខាងលើហ្នឹងហើយ upload អញ្ចឹងឧទាហរណ៍ថា
ខ្ញុំសុំរោសិនឧទាហរណ៍ថាមួយនេះចុះដែលជាខ្ញុំបានថតហើយខ្ញុំបានទុកក្នុងនេះអញ្ចឹងលោកគ្រូអាចអាប់ឡូតអញ្ចឹងមួយហើយបើសិនជាមានទៀតលោកគ្រូអាចចុចបន្ថែមទៀតចុះឧទាហរណ៍ថាខ្ញុំមានតែ2 slide ហ្នឹងឯងបន្ទាប់មកខ្ញុំចង់យក link ហ្នឹងយកមកដាក់នៅក្នុង portfolio របស់ខ្ញុំសម្រាប់ថ្ងៃនេះអញ្ចឹងលោកគ្រូអាចយក link បានដោយលោកគ្រូ complete ចុចកន្លែងនេះ share មកហើយបន្ទាប់មកកន្លែងនេះគឺត្រូវដូរទៅសញ្ញា anyone with the link ជាសញ្ញាផែនដីនឹងដោយសារតែដល់ពេលក្រុមការងារចូលទៅគឺយើងអាចចុចមើលបានអញ្ចឹងបន្ទាប់មកខ្ញុំចុចផែនដីអញ្ចឹងហើយ viewer ហើយខ្ញុំចុច copy link ហើយខ្ញុំចុច done បន្ទាប់មកខ្ញុំយកវាទៅ insert នៅក្នុងនេះនៅក្នុង portfolio អញ្ចឹងនេះគឺជា file portfolio របស់ខ្ញុំថ្ងៃនេះអញ្ចឹងលោកគ្រូដាក់ cursor ហើយលោកគ្រូចុចmouse ស្ដាមក៏បានដែលមានពាក្យថា insert link ហ្នឹងឬក៏មានយកនៅលើនេះក៏បានដែលមានសញ្ញា link អាហ្នឹងមានន័យថាយើង hyperlink អញ្ចឹងយើងចុចលើវាមកបន្ទាប់មកកន្លែងនេះលោកគ្រូដាក់ link ដែលយើងមិញដែលយើងបាន copy ហ្នឹងលោកគ្រូចុច paste ឬក៏ control V ហើយចុច apply អញ្ចឹងកន្លែងនេះវាអត់ចេញ hyperlink វាចេញ link វិញអញ្ចឹងវាអត់ស្អាតទេលោកគ្រូអាចចុចឲ្យចេញអក្សរម្ដងទៀតគឺយើងចុចសញ្ញានេះមកហើយយើង paste link ដែលយើងបានអញ្ចឹងហើយយើងអត់ទាន់ចុច apply ទេយើងសរសេរអក្សរអញ្ចឹងឧទាហរណ៍ថាអាហ្នឹងគឺជា key term អញ្ចឹងលោកគ្រូអាចដាក់អក្សរ key term and concept grade 7 unit 5តមកលោកគ្រូចុច apply អញ្ចឹងវាចេញបែបនេះដល់ពេលក្រុមការងារចូលមើលគឺក្រុមការងារនឹង view បានឃើញប៉ុណ្្នឹងមកក្រុមការងារចូលទៅចុចចូលមកនឹងឃើញថាអាហ្នឹងគឺជា key term និង concept របស់លោកគ្រូនៅមេរៀនថ្នាក់ទី7 unit 5ហ្នឹងអាហ្នឹងគឺជារបៀបមួយលោកគ្រូចំណាលោកគ្រូតន់កន្លែងហ្នឹងទេតោះណាលោកគ្រូតន់អរគុណចាអញ្ចឹងលោកគ្រូអាចយកវិធីហ្នឹងមួយឬក៏លោកគ្រូចង់ upload នៅក្នុង doc ក៏បានដែរអញ្ចឹងលោកគ្រូបាទតន់ហ្នឹងគ្រូអូខេចាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងហើយដល់ម៉ោងល្មមដែរអញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូដែលអត់មានសំណួរលោកគ្រូអ្នកគ្រូអាចសម្រាប់បាន and thank you so much for today teacher Sita ខ្ញុំសួរមួយអ្នកគ្រូខ្ញុំអត់បានធ្វើអញ្ចឹងទេខ្ញុំគ្រាន់តែ copy link មកហើយខ្ញុំយកមកដាក់ក្នុងនឹងតែម្ដងគ្រាន់តែចុចទៅចុច paste ហ្នឹងទៅវាចូលតែម្ដងអញ្ចឹងអាហ្នឹងអាចបើកមើលឃើញទេចាលោកគ្រូបើលោកគ្រូដាក់ link វែងទៅម្ដងក៏បានដែរគ្រាន់ថាវាមើលទៅអត់សូវស្អាតហើយមួយទៀតគ្រាន់តែលោកគ្រូធ្វើមិន link ដែលលោកគ្រូដាក់ហ្នឹងសូមបើកវាឲ្យ anyone with the link can view អញ្ចឹងលោកគ្រូបានក្រុមការងារអាចបើកបានប៉ុន្តែបើសិនជាលោកគ្រូអត់បានបើកអាកន្លែងខ្ញុំនិយាយមិញអាកន្លែងមានរូបផែនដីហ្នឹងទេពេលក្រុមការងារចូលទៅនឹងត្រូវ request access អញ្ចឹងវាយូរអញ្ចឹងលោកគ្រូអញ្ចឹងសូមប្រកាសថា link ដែលលោកគ្រូអ្នកគ្រូចែកលេខមកក្រុមការងារហ្នឹងគឺដាក់ anyone with the link can view ខ្ញុំគ្រាន់តែ copy មកដាក់បញ្ចូលចុចទៅ paste ទៅវាចេញមកក្នុងហ្នឹងតែម្ដងខ្ញុំអត់បានកំណត់ថា with anyone ផងអញ្ចឹងអាហ្នឹងมันអាចបើកបានទេlink លោកគ្រូហ្នឹងជា Google Doc ឬក៏ link ជាអីដែរខ្ញុំយកពី homework មក homework ផ្ទាល់ខ្លួនមកលោកគ្រូអាចជួយបង្ហាញបានទេលោកគ្រូអាចជួយ share screen បង្ហាញក្នុងហ្នឹងមានចម្រើសទៀតលោកគ្រូក្នុងតើយើងងាក់លេងហើយមានចម្រើសយក anyone link ទៀតបាទចាលោកគ្រូសិដ្ឋាអាចបង្ហាញបានចាលីងលោកគ្រូអត់ទាន់លោតជាពណ៌ខៀវអីហងលោកគ្រូមួយទៀតលោកគ្រូកន្លែងដែលធំជាងគេនៅពេលដែលលោកគ្រូយកកិច្ចការរបស់លោកគ្រូទៅដាក់ក្នុង classroom ហ្នឹងលោកគ្រូកុំភ្លេចចូលទៅអាកន្លែងរូបកូនសោ share ហ្នឹងលោកគ្រូអាចចុចអាកន្លែងហ្នឹងមួយសិនលោកគ្រូទៅចិត្ត profile email លោកគ្រូខ្ញុំគិតថា link របស់គ្រូហ្នឹងថាជាបើកការទេនៅក្នុងដល់គ្រូដាក់ម្ដងទៀតខ្ញុំជួយបលគ្រូសិក្ខាអាចទីមួយដាក់ចំណងជើងដូចអ្នកគ្រូគាត់បង្ហាញមកអញ្ចឹងគ្រូហើយគ្រូ insert link ចូលចំណងជើងនឹងអញ្ចឹងយើងមើលទៅវាស្អាតណាមានកូនកំមុំយើងនឹងស្អាត
ដាក់ទៅវាបានថ្លៃអញ្ចឹងបន្ទុកបានច្រើនដែរស្អាតអញ្ចឹងគឺលោកគ្រូដាក់ចេះកូនកំមុំនឹងលក់អត់សូវបានថ្លៃទេលោកគ្រូតទៀតដែរ លោកគ្រូស៊ីថាលោកគ្រូមានឃើញកន្លែងកូនស share នៅចិត្តរបស់លោកគ្រូលោកគ្រូ ប្រហែលជាលោកគ្រូផ្លេចបើកម៉ៃ លោកគ្រូអាចចូលទៅមីតបើកម៉ៃសិនអញ្ចឹងលោកគ្រូចាលោកគ្រូអាចបើកម៉ៃចោលសិនបានគ្រូចូលទៅ Google Meet សិនលោកគ្រូដើម្បីអាចឆ្លើយឆ្លងគ្នាលោកគ្រូចូលទៅ លោកគ្រូ meet នៅខាងលើហ្នឹងគ្រូខាងលើឆ្វេងគេហ្នឹងខាងលើឆ្វេងគេខាងលើឆ្វេងដៃគេអស់ខាងលើអស់អា tab បានហ្នឹង tab ឆ្វេងហ្នឹង tab ទី1 បាទបាទទី1ហ្នឹងចុចចុចទី1រាប់ពីឆ្វេងស្ដាំរាប់ពីឆ្វេងស្ដាំទី1បាទ tab 4លេខនៅឆ្វេង ហ្នឹងហើយបើកមីកកន្លែងសំឡេងមកគ្រូអានេះអូ drive ហ្នឹង នៅខាងក្រោមវិញលោកគ្រូនៅខាង ក្រោមវិញគ្រូ ក្រោមមិនសព tab លើ លោកគ្រូនៅខាងក្រោមជួរក្រោមរូប Google Chrome លោកគ្រូនៅក្រោមក្រុមការងារអាចផ្នែក Telegram លោកគ្រូមើលអំពី Telegram ហើយចូលទៅមើលមិត្តរបស់លោកគ្រូវិញដោយសារតែលោកគ្រូបង្ហាញហ្នឹងគឺនៅក្នុង Google Classroom ដដែលនេះលោកគ្រូចាកន្លែងហ្នឹងលោកគ្រូ ខ្ញុំគាត់ថាលោកគ្រូអាចនឹងបើកកម្មវិធីផ្សេងទេបងមិនក្នុង Google យើងអាចបើកម៉ៃជូនគាត់បានអត់បើយើងជាធីភាពដូចជាឃើញ Google ដូចជាឃើញ Meet របស់គាត់តែមិនគាត់ដាក់នៅលើជ្រោមហ្នឹងគ្រូជួយដាក់ម្ដងទៀតមើលគ្រូដាក់ម៉ៅនៅលើកម្មវិធីនៅរបាខាងក្រោមហ្នឹងគ្រូ លោកគ្រូអាចមើលខាងក្រោមគេដែលលោកគ្រូចូលទៅមើលមិញហ្នឹងមើលគ្រប់កម្មវិធីខ្ញុំគាត់ថាលោកគ្រូអាចនឹងប្រើកម្មវិធីផ្សេងដើម្បីបើក Meet នេះគ្រូចាអាចចូលអាកន្លែង នៅគ្រូឃើញតានៅឃើញអនុត្រានេះសើត្រាយទាំងអស់អត់ឃើញដាច់បាត់ ក្រោមខ្ញុំអត់ចាំឈ្មោះដូចជា X ឬក៏អីលោកគ្រូ លោកគ្រូចូល Classroom ឡើយមែនលោកគ្រូស៊ីថាលោកគ្រូអាច stop sharing សិនដោយសារតែពួកខ្ញុំអត់ឮលោកគ្រូមានប្រសាសន៍ទេដោយសារលោកគ្រូអត់បានបើកម៉ៃនៅក្នុង Google Meet អញ្ចឹងលោកគ្រូចូលទៅកន្លែងនៅចិត្ត Chrome នៅទីក្រុងនៅកន្លែង Google X នៅរបាយខាងលើមានលោកគ្រូស៊ីថាលោកគ្រូកុំតន់អាចចុចលោកគ្រូនៅនឹងសិនលោកគ្រូសូមនៅនឹងសិនលោកគ្រូមើលកន្លែងសញ្ញារូបថែបដីមួយទៀតប៉ុន្តែនៅចិត្ត Google Chrome ឲ្យលោកគ្រូមានឈ្មោះរបស់លោកគ្រូសុំទៅមានតំណែងឯនៅខាងក្រោមលោកគ្រូកន្លែងលោកគ្រូបើកចូលនឹងកន្លែង Telegram ដុំ Telegram ចាទៅខាងស្ដាំលោកគ្រូសុំទៅខាងស្ដាំលោកគ្រូចូលទៅខាងស្ដាំកន្លែង Google X ខ្ញុំចាំមែនចូល Google អញ្ចឹងគ្រូជាប់ជ្រោមណាជាប់នេះគ្រូបើក្រោមផ្នែករបាក្រោមខាសបាខាងក្រោមមើលទៅមួយទៀតលោកគ្រូមួយទៀត ខាងស្ដាំគ្រូចិត្តអីគ្រូ Google Edge ហ្នឹងបាទមានទេបាទហ្នឹងហើយអូគាត់បើកតាម Edge ហ្នឹងហើយតាម browser Edge លោកគ្រូចូលទៅលោកគ្រូចាបើកម៉ៃបានលោកគ្រូខ្ញុំភ្លេចបើកម៉ៃដល់អញ្ចឹងលេងលើសំឡេង ចាលោកគ្រូខ្ញុំអត់ឮអត់ប្រើ Chrome ផងហើយហ្នឹងបាទភ្លេចបើកសំឡេងនេះអញ្ចឹងមានទៅម្ដងទៀតចាលោកគ្រូអាចបើកម៉ៃចោលលោកគ្រូអាច present ម្ដងទៀតបានយើងការងារបាទកូនកំមុំគាត់ច្រើនពេកអញ្ចឹងបានសួរថ្ងៃនេះល្អហើយលោកគ្រូដល់ម៉ានថ្ងៃទៀតផុតបាត់លោកគ្រូស៊ីខាលោកគ្រូចាំជិះចូលកន្លែងហ្នឹងលោកគ្រូកុំបើកកន្លែង Google ហ្នឹងម្ដងទៀតលោកគ្រូចូល Google Chrome លោកគ្រូចូលមុនហ្នឹង Google Chrome អាហ្នឹងមិន Google Chrome ទេលោកគ្រូចាទៅហ្នឹងចូលអាហ្នឹងហើយវាថាលោកគ្រូជិះអាហ្នឹងលោកគ្រូបើចាំចូល New Tab ទេគឺលោកគ្រូចូលខ្ញុំតោះចូលអ្នកគ្រូបណ្ឌិតមើលបើកចេញទេនេះខ្ញុំទៅសេនេះលោកគ្រូចូលកន្លែងសញ្ញាកូនសោពាក្យ share នៅចិត្តរូបរបស់លោកគ្រូនៅខាង
nên là cô là Đáy mơ lên. mà nó khơi nên là cô báo sao mới tranh đấy. Bà tôi bà chỉ công cao nghe bao con cô này cô bao xem tí có thời thì phải xe chắc nó cô chắc nó cô cho nơi cái lại đặt rục côn sao đặt xe nơi chuyện rục bao nó cô rục pi đó nó cô khi nó cô rục pi Nơi tận nào cái nó khang snap đấy nó khang lơ kê bỏ nó cô mới chơi khang lơ à sẽ làm lừa cái thằng ở nó nghe nó cô cho mà khang khóm á cho khang khóm tiệt nên tiệt xe nó cô botong nơi phía xe chơi tận nào nó nghe nó cô cho tận nắng nó cô chà bà tao mà tên nó cô khơi bị restricted nó cô cho tận nắng á bà cho tận nào cho mấy ban chơi nhà tôi khang khóm nó cô cha tận nắng hai nó cô đi bình linhตอนมันเตี้ยแล้วครูอาจะเปลี่ยนดำได้แล้วคุณประจำตัวนั้นเนี่ยดำไปกับไอ้แล้วคุณครูเซ็งกดไอ้กายบ้าน chuyện đàn nói chẳng đấy cho con nói là cổ chạy mới khơi đấy nơi đây là cรูtơ ta là cรูvô linh nắng tơ đại khung của con classroom bàn nhom ai trôn mơ bàn chứ là cรูtrong nhà cho giờ linh mấy đã có classroom mình ចាមានន័យថាលោកគ្រូបើកប៉ុណ្ណឹងគឺក្រុមការងារអាចចូលមើលបាន file របស់លោកគ្រូទាំងអស់ហើយនៅពេលដែលលោកគ្រូយកដំណរ link ហ្នឹងយកទៅ turn in នៅកន្លែង assignment portfolio ហ្នឹងបានក្រុមការងារអាចទទួលបានដំណរ link ហ្នឹងអញ្ចឹងលោកគ្រូដោយសារតែ ម្ដងទៀតដល់គ្រូអញ្ចឹងឥឡូវខ្ញុំបានធ្វើអញ្ចឹងរួចឲ្យហើយអញ្ចឹងខ្ញុំត្រូវការធ្វើមិនបន្តទៀតដើម្បីបើកបានលោកគ្រូអាច Google Classroom giờ nó tới đã là của classroom vậyឥឡូវហ្នឹងលោកគ្រូcopy link សិនមកលោកគ្រូ copy link portfolio របស់លោកគ្រូសិនមកលោកគ្រូ copy link ចាអស់ហ្នឹង copy ទាំងអស់ហ្នឹងហើយ copy link លោកគ្រូចូលពាក្យ share មកលោកគ្រូចូលពាក្យ share មកហ្នឹង ឥឡូវចូលពាក្យ share ចា share ហើយលោកគ្រូឃើញសញ្ញា copy link លោកគ្រូ បាទឃើញ ចាលោកគ្រូចុចទៅហ្នឹងមក ចុចអាហ្នឹងហើយ យកពាក្យដាន ជាពាក្យដាន បន្ទាប់មកលោកគ្រូចូល Google Classroom នោះដល់ចិត្តសញ្ញា My Drive របស់លោកគ្រូហ្នឹងលោកគ្រូ ចុចត្រង់មកយ៉ាចាហ្នឹងវិញ អត់ចូលតំណឹងទេលោកគ្រូចានៅចិត្ត My Drive របស់លោកគ្រូហ្នឹងណាចាឃើញ class ហ្នឹងលោកគ្រូ ចុច class ចុចតំណឹងចូលដល់នេះវិញ ចាចូល English format របស់លោកគ្រូមក ហើយចុចទៅណាទៀត យក class work របស់លោកគ្រូចូលទៅមើលកិច្ចការរបស់យើងចឹងណាលោកគ្រូហើយលោកគ្រូយកពាក្យ portfolio នៅខាងក្រោមគេប្រអស់ all topic លោកគ្រូ នេះយ៉ាមកតឃើញផង ចាអស់មកចឹងខ្លះលោកគ្រូចានៅខាងក្រោមណាលោកគ្រូលោក portfolio នៅខាងក្រោមណា ខាងក្រោមប្រអស់ហ៎ លោកគ្រូចុចកន្លែង portfolio ហ្នឹងមកលោកគ្រូ នេះឃើញដែរប៉ុន្តែ មួយខាងលើលោកគ្រូនៅខាងលើ យ៉ាលើ ចា ចុចដល់លើហ្នឹងមកណា លោកគ្រូចុចសិនលោកគ្រូ បាទចុចហើយឃើញពាក្យសាញ លោកគ្រូ ចុចពីរដងគ្រូចុចពីរដង គ្រូចុចបានតំណែងដល់បានសាញនេះលោកគ្រូ បាទចុចដល់តំណែងទៅណាទៀត លោកគ្រូសូមលោកគ្រូចូលទៅ portfolio នៅខាងលើសញ្ញា portfolio នៅខាងលើគេ បាទនេះបាទខ្ញុំចែកលើគេហើយតានេះ តែលោកគ្រូចុចហ្នឹងខាងលើតំណែងលោកគ្រូនៅចិត្ត portfolio ដែលមាន6 comment ហ្នឹងលោកគ្រូចូលទៅ ហ្នឹងហើយចុចលើហ្នឹងហើយចុចលើ6ហ្នឹងហើយនេះចុចហ្នឹង លោកគ្រូម្ដងទៀតយើងអត់ទីកន្លែង comment នៃ6ហ្នឹងគឺលោកគ្រូមើលសញ្ញា portfolio ដែលមានគូតែទាំងអស់លោកគ្រូ ចុចទៅណាទៀតទៅ ទូលោកគ្រូជួយ view ក្រោម view ចុច view នេះ បាទ view assignment បាទចូលទៅ ចុចទៅ handle ហ្នឹងហើយ យក view assignment ខ្ញុំគាត់ថាអាននឹងអ៊ីនធឺណិតរបស់ខ្ញុំអត់ឃើញលោកគ្រូមុំ យក video assignment ហើយលោកគ្រូចុច add or create សញ្ញាបូកលោកគ្រូ គាត់បានដាក់អីថាបង កុំទាន់ hand in លោកគ្រូ បាទចុច add ហើយ ចុច create ហើយលោកគ្រូយកកន្លែង link យកកន្លែង link ចាហើយលោកគ្រូ paste បានព្រោះ link មិញលោកគ្រូបាន copy ហើយ បាទខ្ញុំ paste លោកគ្រូ paste link ចាហើយដាក់ add link មកបន្ទាប់មកចាំលោកគ្រូចុច hand in នេះ hand date ខ្ញុំចាស់ hand date
ចាអញ្ចឹងមានន័យថាលោកគ្រូបាន turn in ហើយតែគ្រាន់តែថាកិច្ចការរបស់លោកគ្រូក៏អត់ទាន់ហើយទេមានន័យថាលោកគ្រូនៅតែអាចកែបាននៅដំណរលីងហ្នឹងនៅតែអាចកែបានអញ្ចឹងលោកគ្រូ ចឹងនៅពេលក្នុងករណីហ្នឹងអ្នកគ្រូអាចចូលពិនិត្យមើលឃើញទេ ចាខ្ញុំចូលមើលសិនលោកគ្រូ លឹងរបស់លោកគ្រូមាន2គ្រូដកមួយចេញហើយមួយណាទៅយើង ដកចេញមួយ ខ្ញុំបានឃើញកិច្ចការរបស់លោកគ្រូមកហើយ សុំអ្នកគ្រូមើលនោះណែបងសិដ្ឋាគាត់គាត់ share screen មកគាត់ឃើញនៅក្នុងអ្នករបស់ខ្ញុំមានដំណរលីងមួយដែរនៅនោះអញ្ចឹងអ្នកគ្រូ check របស់ខ្ញុំមើលឃើញអ្នកគ្រូ ខ្ញុំសូមបញ្ជាក់បន្តិចលោកគ្រូអ្នកគ្រូដោយសារតែ assignment ហ្នឹងគឺមានពីរបៀបដែលសប្តាហ៍មុនខ្ញុំបានបង្ហាញផែជាដើមមកអញ្ចឹងទៅអាដំណរ link ខាងលើដែលមានឈ្មោះលោកគ្រូស្រាប់ហើយមានរបាហ្នឹងអញ្ចឹងលោកគ្រូអ្នកគ្រូបើសិនជាលោកគ្រូអ្នកគ្រូចូលទៅសរសេរកន្លែង file កន្លែងហ្នឹងទៅម្ដងលោកគ្រូអ្នកគ្រូអត់ចាំបាច់ធ្វើដូចលោកគ្រូស៊ីថាមិញលោកគ្រូស៊ីថាគាត់ត្រូវ add link បន្ថែមដោយសារតែគាត់យកមកពីខាងក្រៅប៉ុន្តែបើសិនជាលោកគ្រូអ្នកគ្រូធ្វើទៅក្នុងអា file ដែលខ្ញុំបានដាក់ជូនលោកគ្រូម្នាក់មួយហ្នឹងគឺលោកគ្រូអ្នកគ្រូអាចធ្វើបានដែលអត់ចាំបាច់ add link ទេហើយក៏អត់ចាំបាច់បើកដំណរ link ហ្នឹង share anyone with the link ដែរអញ្ចឹងលោកគ្រូអ្នកគ្រូអញ្ចឹងកន្លែងនេះលោកគ្រូអ្នកគ្រូមិនបាច់ខ្វែងចោលខាងលើទេលោកគ្រូអ្នកគ្រូអាច add បន្ថែមបានហើយខ្ញុំនឹងចូលទៅមើលថាតើfolder មួយណាដែលលោកគ្រូជារបស់លោកគ្រូអ្នកគ្រូមានន័យថារបស់លោកគ្រូសំអឿនក៏លោកគ្រូសំអឿនឃើញមាន file ខាងលើនេះដែរដោយសារតែខ្ញុំបានដាក់ជូនម្នាក់មួយអញ្ចឹងលោកគ្រូលោកគ្រូខ្ញុំឆ្លើយសំណួរលោកគ្រូទេបាទអញ្ចឹងអ្នកគ្រូខ្ញុំមានរហូតដល់2អញ្ចឹងប៉ុន្តែខ្ញុំទើបតែដាក់អាថ្មីហ្នឹងខ្ញុំធ្វើខាងក្រៅទេអាក្នុងខ្ញុំដែរបានធ្វើផងអត់ដឹងថាមានហ្នឹងផងអត់អីទេលោកគ្រូចាអត់អីទេដោយសារសប្តាហ៍មុនខ្ញុំបានជម្រាបដែរថាវាមាន2របៀបដោយសារតែ assignment ហ្នឹងខ្ញុំបានដាក់ file ជូនលោកគ្រូអ្នកគ្រូម្នាក់មួយអញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូធ្វើទៅក្នុងអា file ដែលមានឈ្មោះស្រាប់អញ្ចឹងមានន័យថាដូចបងលោកគ្រូស៊ីថាអា file ខាងលើហ្នឹងគឺមានឈ្មោះលោកគ្រូស៊ីថាហ្មងដល់ពេលឧទាហរណ៍ថាបោះលោកគ្រូច័ន្ទណានឹងមាន file របស់លោកគ្រូច័ន្ទណារបស់លោកគ្រូសំអឿននឹងមាន file របស់លោកគ្រូសំអឿនអញ្ចឹងបើសិនជាអត់បានធ្វើនៅក្នុងអា file ខាងលើដែលមានឈ្មោះហ្នឹងទេក៏បានដែរមានន័យថាបើអត់បានធ្វើក្នុងហ្នឹងទេគឺលោកគ្រូអ្នកគ្រូត្រូវ add មានន័យថាត្រូវ add file ថែមដូចលោកគ្រូស៊ីថាធ្វើមិញអញ្ចឹងលោកគ្រូអត់ចាំបាច់លុបឲ្យខាងលើក៏បានដែរអាចទុកនៅហ្នឹងក៏បានអ្នកគ្រូសុំកាត់តិចបើរបស់ខ្ញុំនៅឃើញនេះបងសិដ្ឋាគាត់ share screen មកហ្នឹងឃើញរបស់ខ្ញុំមកនៅនឹងដែរអញ្ចឹងនៅក្នុងហ្នឹងហើយខ្ញុំមិនដែលទៅធ្វើណាច្រើនទេមានអីខ្ញុំកត់ចូលទៅក្នុងហ្នឹងរហូតរាល់ថ្ងៃតាមថ្ងៃហ្នឹងគឺខ្ញុំធ្វើតែក្នុង link ហ្នឹងណាចាខ្ញុំទាន់អីខ្ញុំធ្វើតែក្នុងហ្នឹងខ្ញុំមិនដែលទៅធ្វើអីផ្សេងទេអញ្ចឹងអ្នកគ្រូបើនេះអ្នកគ្រូអាចបើករបស់ខ្ញុំ check មើលឃើញនេះចាំនិយាយតែវាអត់មានដេញតែ anyone with the link ខ្ញុំអត់កែលោចុចទៅវាអត់ឲ្យបើកបានអញ្ចឹងមិនបានខ្ញុំស្រែបើកអានឹងវិញឲ្យអញ្ចឹងចាលោកគ្រូដោយសារតែលោកគ្រូសំអឿនលោកគ្រូដាក់ជា comment អញ្ចឹងខ្ញុំសូមឲ្យលោកគ្រូ copy link ដែលជា comment ហ្នឹងយកទៅ turn in ដោយលោកគ្រូស៊ីថាដែរអញ្ចឹងលោកគ្រូពោះអីដែលលោកគ្រូដាក់មកហ្នឹងគឺបើកដាក់ជា comment ទេអញ្ចឹងសូមលោកគ្រូយកទៅដាក់ដោយលោកគ្រូស៊ីថាបានបង្ហាញមុនហ្នឹងអញ្ចឹងលោកគ្រូតាន់កន្លែងហ្នឹងលោកគ្រូចង់បញ្ជាក់ទេណែរបស់ខ្ញុំហ្នឹងវានៅរបៀបនៅក្នុង comment អញ្ចឹងណាឥឡូវអញ្ចឹងខ្ញុំចង់ធ្វើយកទៅ copy អាកិច្ចការរបស់ខ្ញុំសរសេរនោះយកទៅដាក់នៅកន្លែងណាឥឡូវសូមខ្ញុំសូម share screen វិញលោកគ្រូស៊ីថាលោកគ្រូអាច unsubmit វិញសិនបានអញ្ចឹងគ្រូដោយសារតែវាអត់ទាន់ដល់ថ្ងៃលោកគ្រូអាចចុច unsubmit វិញបានអ្នកគ្រូឧទាហរណ៍ថាចាអីទៀតបងអ្នកគ្រូចង់ធ្វើចាសូមលោកគ្រូស៊ីថាមានប្រសាសន៍សិនសិនមកខ្ញុំចង់សួរចាខ្ញុំចង់ថាខ្ជិល unsubmit ខ្ញុំនៅពេលដែលខ្ញុំ unsubmit ទៅខ្ញុំដាក់ថ្មីវិញខ្ញុំ submit ម្ដងទៀតដល់ក្រោយខ្ញុំចង់ដាក់ថ្មីខ្ញុំ unsubmit ម្ដងទៀតខ្ញុំទុកក្នុងហ្នឹងតែម្ដងបានទេចាអត់អីលោកគ្រូព្រោះអាហ្នឹងលោកគ្រូ submit មកជាដំណរ link អញ្ចឹងនៅពេលដែលលោកគ្រូកែនៅខាងនោះ
ក៏វាចូលខាងនេះដែរអីទេលោកគ្រូ បាទអញ្ចឹងខ្ញុំគ្រាន់តែទៅសេបន្ថែមគឺចូលក្នុងហ្នឹងហើយមែនទេ ចាលោកគ្រូចា បាទអរគុណអញ្ចឹងខ្ញុំនៅខ្វះតែនេះទេខ្ញុំនៅខ្វះតែកិច្ចការផ្ទាល់ខ្លួននឹងមួយទេវីដេអូហ្នឹងខ្ញុំត្រូវស្អែកហ្នឹងត្រូវថតហើយបាទហ្នឹងហើយនៅថែមថយកែលម្អខ្លះទៀតបន្ថែមបន្ថយទៀតនៅប៉ុណ្្នឹងឯង ចាគ្រូប៉ុន្តែដំណរ link ដែលលោកគ្រូដាក់នៅក្នុងហ្នឹងនៅក្នុងឯកសាររបស់លោកគ្រូហ្នឹងខ្ញុំគិតថាខ្ញុំអត់ទាន់អាចចូលមើលបានទេលោកគ្រូពួកអីដំណរ link ហ្នឹងវាអត់ទាន់ load ជា link អញ្ចឹងលោកគ្រូ អញ្ចឹងត្រូវធ្វើម៉េចវិញអាហ្នឹង ឥឡូវខ្ញុំសូមអ្នកគ្រូសេម៉ាមិញគាត់ចង់និយាយអីចឹងសូមឲ្យគាត់និយាយសិនចឹងលោកគ្រូ អត់អីបងប្អូនជែកគាត់ហើយអត់អី ចាអញ្ចឹងគ្រូសុំមួយទៀតអូខ្ញុំសូមឲ្យគ្រូ check មើលរបស់ខ្ញុំតិចមើលព្រោះខ្ញុំមិនកាត់ mic ចូលទៅហើយ ចាចាអញ្ចឹងចាលោកគ្រូអញ្ចឹងខ្ញុំសូមដោះស្រាយលោកគ្រូស៊ីខាអស់សិនអញ្ចឹងលោកគ្រូហើយតើមកខ្ញុំនឹង share screen អញ្ចឹងថ្ងៃនេះរៀងយប់តិចហើយបើសិនជាលោកគ្រូអ្នកគ្រូដែលអត់មានសំណួរអាចសម្រាប់មុនបានលោកគ្រូស៊ីថាលោកគ្រូអាចចូលទៅ Google Doc របស់លោកគ្រូវិញអញ្ចឹងលោកគ្រូ ចូលទៅ My Drive វិញ ចាកន្លែងហ្នឹងលោកគ្រូចុចចូលទៅនេះខ្ញុំឃើញអានេះតែគ្រូឃើញទេ ឃើញលោកគ្រូឃើញ បាទហ្នឹងខ្ញុំរាយថេងហ្នឹងហើយដល់ពេលខ្ញុំចង់ដាក់វីដេអូដាក់អីទៀតខ្ញុំដាក់ក្នុងនឹងបន្តទៀតបានអញ្ចឹងណា ចានេះលោកគ្រូដូចដំណរ link របស់លោកគ្រូដែលមាន ATTPP អីចឹងលោកគ្រូ បាទ លោកគ្រូសាកដាក់ cursor នៅខាងចុងវាមួយសិនខាងចុងដំណរ link ខាងចុង detail ដាក់កូនសោ ដាក់ម៉ៅលោកគ្រូចុចនៅខាងចុងពាក្យ detail ហ្នឹងសិន នៅតាណាទៅ លោកគ្រូអាច edit នៅលើ file ហ្នឹងបានណាលោកគ្រូ edit លើហ្នឹងហ៎ ចា មើលចុចសាកមើលសិនវាឃើញអញ្ចឹងនេះ subject edit នេះឃើញពាក្យហ្នឹង subject edit លើវាសិន តែគ្រូមើលឃើញ subject edit នេះ ឃើញលោកគ្រូអាចចុចលើវាសិន ចុចលើសញ្ញាមូលឬលើពាក្យហ្នឹង ចុចលើពាក្យហ្នឹងក៏បានលោកគ្រូអាចចុចវាសិនវាចេញអីគេទៀត វាចេញយក subject string អត់ឃើញអី ចេញថាស្ដាម subject string នឹងស្ដាម ដោយសារ file ហ្នឹងមានអារម្មណ៍ថាលោកគ្រូអត់អាច edit បានលោកគ្រូសុំទៅ classroom វិញសិនលោកគ្រូអាច unsubmit វាសិនអញ្ចឹងលោកគ្រូ ទៅ classroom វិញខ្ញុំចូលមក classroom វិញទៅណាទៀត Google Classroom លោកគ្រូ Google Classroom ចូល Google Classroom ចូលដល់ឃើញប៉ុណ្ណឹង លោកគ្រូចូលទៅកន្លែង classwork លោកគ្រូសំអឿនលោកគ្រូអាចមើលកន្លែងហ្នឹងបាន classwork នេះរួចហើយ portfolio ចូល portfolio វិញ ចាខាងលើគេមិញលោកគ្រូនៅលើគេខ្ញុំទាញទៅដាក់លើវិញដើម្បីលោកគ្រូអ្នកគ្រូអាចចូលមើលបានស្រួល ទៅលើគេវិញនេះឃើញនេះគេ6និង4នេះចុចទៅណាវិញ លើលោកគ្រូលើ portfolio ចាលើ6ហ្នឹង ចា បាទឃើញនេះ ហើយលោកគ្រូចុចview assignment បាទនេះចុចហើយឃើញពីរហ្នឹង លោកគ្រូចុច unsubmit សិនលោកគ្រូចុចពាក្យ unsubmit សិន unsubmit ចាអូខេខ្ញុំសូមឆ្លើយទៅលោកគ្រូចាន់ណាបន្តិចលោកគ្រូចាន់ណាបានដាក់មកហើយខ្ញុំបានបើកមើលឃើញហើយលោកគ្រូ បាទអរគុណចឹងអ្នកគ្រូ ចាខ្ញុំសូមចេញទៅការប្រជុំមួយទៀត ចាអញ្ជើញលោកគ្រូចាអញ្ចឹងលោកគ្រូចូលទៅ Google Doc វិញ Google Doc ចូលទៅ Google Doc វិញ ចាលោកគ្រូចូលទៅសាកចូលទៅ Google Doc របស់លោកគ្រូវិញមួយទៀតលោកគ្រូចា បាទចូលដល់ហ្នឹងហើយអញ្ចឹងប្រហែលជាពេល submit ទៅលោកគ្រូកែបានឬក៏មកពីអ៊ីនធឺណិតកន្លែងនេះខ្ញុំច្បាស់ដោយសារតែមិញពេលដែលខ្ញុំឲ្យលោកគ្រូedit file ហ្នឹងឃើញ edit អត់បានអញ្ចឹងដំណរ link ហ្នឹងលោកគ្រូអាចដាក់ cursor ម៉ៅដែល load ថោតមកខាងចុងគេលោកគ្រូមកចុងគេហ្មងចុង link ហ្នឹង ចុង link អាស្ដាមដែរ ចាមានន័យថាចុងអក្សរហ្មងចុងនិយាយថាម៉ៅលោកគ្រូដែល load ហ្នឹងលោកគ្រូដាក់
ដាក់វាឲ្យផុតកតុយហើយចុច enter ទៅនេះមកទៅនេះហ៎ ចាគ្រូសាក់ចុច enter enter តែអញ្ចឹង បងអាចទៅគូដូរពី suggesting នឹងទៅ editor វិញណាគ្រូឬក៏ editing វិញណាហើយសាឡាបងដាក់ម្ដងទៀតណាគ្រូដោយសារតែក្នុងនេះគឺយើង suggest ឯងអាពី editing មកគ្រូនៅខាងលើហ្នឹងណាគ្រូលោកគ្រូចុចមុនហ្នឹងមិញ subject editing ហ្នឹងហើយ ចា នោះគឺដាក់ subject mode វិញគេដល់យើងចុចទៅចេញអញ្ចឹងវិញ subject mode ចុចលោកគ្រូចុចកន្លែងជាសញ្ញាព្រួយមកក្រោមបន្តិចហ្នឹងណាគ្រូ នេះសញ្ញាពណ៌ស្ដាំដៃហ្នឹងណា ចាចុចទៅនឹងមកវាមានពាក្យ edit អីគ្រូយក editing យកទៅ editing ហ្នឹង ចាហ្នឹងវិញលោកគ្រូ ចុចរួចហើយ ហើយ suggesting ហ្នឹងលោកគ្រូអាចឃើញសញ្ញាគ្រីសមួយលោកគ្រូសញ្ញាគ្រីសជាសញ្ញាខ្វែងឈ្មោះរបស់លោកគ្រូហ្នឹងគេដាក់ add paragraph ឃើញបាទឃើញគ្រីសហើយខ្វែងយើងយកមកណា គ្រីសលោកគ្រូ ចុចយកគ្រីសណា